សួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាថ្ងៃនេះគឺមកបង្ហាញពីរយន្តដែលទើបចូលមកដល់ថ្មីថ្មីហើយសត្វតាជាប្រភេទរយន្តដែលស្អាតស្អាតទាំងអស់ណាសត្វតាជាប្រភេទរយន្តស្អាតស្អាតទាំងអស់ចាបងប្អូនណាដែលចង់បានប្រភេទព្រុសនេះយើងក៏នាំចូលមកដែរចាព្រុសពណ៌តឆ្នាំគឺឆ្នាំ05លក្ខណៈហ្នឹងគឺជាប្រភេទពូអបសិនណាប្រភេទពូអបសិនហើយនាំចូលពីរដ្ឋកាលីហ្វ័រញ៉ាណានាំចូលពីរដ្ឋកាលីហ្វ័រញ៉ាដោយដែលបានឃើញទាំងអស់គ្នាចាចឹងគាត់តែជាប្រភេទរយន្តស្អាតស្អាតទាំងអស់ហើយបាច់ព្រួយទេរឿងថាមកទិញទៅប៉ះចំរយន្តអត់អីបាច់ព្រួយទេគឺខាងឃ្លាំងយើងតនីជូនតែម្ដងបងប្អូនយើងថាគឺថាឃ្លាំងយើងគឺតនីជូនបងប្អូនយើងតែម្ដងចាំបាច់ភ័យរឿងថាទិញទៅប៉ះចំរយន្តអត់រយន្តមានបញ្ហាអីបាច់ភ័យទេណាទើបបញ្ហារយន្តបុកខ្លាំងរយន្តកាត់តរយន្តស្ងោបដោពណ៌លិចទឹកឬក៏ពុកតួគឺយើងអត់នាំចូលយកមកលក់ទេចាអត់នាំចូលយកមកលក់ទេបងប្អូនបាច់ព្រួយបារម្ភទេព្រោះយើងមិនមែនលក់តាមចាំផ្លូវណាយើងមិនមែនលក់តាមចាំផ្លូវលក់បានលក់អស់ហើយហើយឲ្យតែលក់ដាច់ចាអត់ទេគឺយើងសំខាន់ទៅលើគុណភាពរយន្តដែលថាយើងមានឃ្លាំងសម្ដៅគឺចាមានឃ្លាំងសម្ដៅអញ្ចឹងអត់ចេះតែលក់លក់ប្រដេផ្ដាស់ហេណាបងប្អូនយើងអញ្ចឹងបាច់ភ័យព្រួយបារម្ភទេចាបងប្អូនដែលមកទិញនៅឃ្លាំងលីឆាយ696ចាសូមធានាថាបងបងអាចទុកចិត្តមកលើឃ្លាំងបានបាច់ព្រួយបារម្ភរឿងបញ្ហាអស់នឹងទេចាសៃណាយណូអញ្ចឹងចាសត្វតាជាប្រភេទរយន្តស្អាតស្អាតទាំងអស់បងប្អូនយើងសត្វតាទៅទៅនាំចូលមកថ្មីថ្មីទាំងអស់តែម្ដងមិញដឹងវិញដែរទូរស័ព្ទទៅណាទៀតហ្នឹងតែចូលលេខនឹង07ទៅណាអូគួរឡានអីទេអត់ឃើញអញ្ចឹងដល់ហើយខ្ញុំមែនខ្ញុំដាក់នេះហ៎តាអញ្ចឹងសូមជួយ share ទាំងអស់គ្នាបងប្អូនយើងពលរដ្ឋជនចូលមកថ្មីថ្មីគឺថាច្រើនគ្រឿងមែនតើច្រើនត្រីមែនតើហើយទីបងប្អូនបានឃើញអញ្ចឹងគឺយើងរៀបចំចារៀបចំមកបន្តរហូតហ្មងណាមកបន្តរហូតបងប្អូនយើងជួយ share ទាំងអស់គ្នាហើយលិនដល់សូម4មីអត់ទាន់មានទេបងមានសួន4កយបងយកពណ៌កយស្អាតពណ៌កយបងជីទៅក៏អត់ទៅប្រឡាក់ដែរពណ៌កយយកពណ៌កយហ្មងបងពណ៌មាសដឹងពេលណាមកដល់ផងអីណាមួយពណ៌មាសបើសិនជាមានក៏ក្អី2ជួរណាបាំងក្អី3ជួរហេបងតាអញ្ចឹងបងបងទាំងអស់គ្នាសូមជួយធ្វើការសែម្នាក់មួយមកក្នុងម្នាក់ជួយធ្វើការសែមួយណាម្នាក់សែមួយអញ្ចឹងបងប្អូនណាធ្វើការសែបានច្រើនបើចុះតម្លៃជូនបានច្រើនបងប្អូនយើងណាបើចុះតម្លៃជូនបានច្រើនបើបងប្អូនសែបាន10ដងចាគឺបញ្ចុះតម្លៃជូន500ដុល្លារតែម្ដងណាសែបាន5ដង10ដងអីក៏ដោយចាចាប់ពី5ដងឡើងទៅលើគឺបញ្ចុះតម្លៃជូន500ដុល្លារណាបញ្ចុះតម្លៃជូន500ដុល្លារចាអញ្ចឹងពេលដែលបងប្អូនមកទិញរថយន្តបងប្អូនបង្ហាញប្រាប់ឬក៏បងប្អូនប្រាប់ខាងឃ្លាំងមកថាបានធ្វើការសែឬក៏អីយើងនឹងធ្វើការឆែកមើលថាបងប្អូនបានសែមែនអត់ចាបានសែមែនអត់នឹងទទួលបានការចុះតម្លៃពីខាងឃ្លាំងចាហើយបើសែកាន់តែច្រើនទៀតជាងការរថយន្តខ្លះយើងអាចចុះលើសពី500ទៅណាជាងការរថយន្តខ្លះយើងអាចចុះលើសពី500ទៅទៀតអញ្ចឹងតាមប្រភេទរថយន្តខ្លះគឺយើងអាចចុះបាន300រថយន្តខ្លះចុះបាន500រថយន្តខ្លះចុះបានរហូតដល់1000ដុល្លារឯណោះចាទៅតាមប្រភេទរថយន្តណាបងប្អូនយើងចាព្រោះរថយន្តខ្លះអត់កាត់ថ្លៃទេដាក់តម្លៃលក់ជូនពុកម៉ែបងប្អូនព្រោះថាចង់លក់ជូនហ្មងចាសូមមើល Nissan 03បងជួយមើលវីដេអូ live ខ្ញុំការពីម្សិលមិញណាខ្ញុំ live នៅ Nissan Frontier 04កាប៉ីតាស់ពង2ដែលសារឥឡូវហ្នឹង Nissan Frontier ហ្នឹងគឺនៅឃ្លាំងជាតូចហើយខ្ញុំនៅឃ្លាំងលីឆាយអញ្ចឹងខ្ញុំថ្ងៃហ្នឹងបង្ហាញចម្រោះអា Nissan 03 04ហ្នឹងគឺនៅហ្នឹងណាបងស្អាតអញ្ចឹងបងបងយើងជួយធ្វើការ share ទាំងអស់គ្នាយើងមានរជនចូលមកថ្មីថ្មីច្រើនមែនតើចង់បង្ហាញជូនបងប្អូនយើងណាចង់បង្ហាញជូនបងប្អូនចាអញ្ចឹងជួយធ្វើការសែទាំងអស់គ្នាទំបីតែប្រភេទព្រុសអីក៏មានណាស់ណាព្រុសពណ៌សឥឡូវយើងចូលមកដែរចានេះព្រុសសបងបងព្រុសពណ៌សណាព្រុសពណ៌សទៅតែចូលមកដល់ថ្មីទេបញ្ចុះតម្លៃជូនបងប្អូនយើង500ដុល្លារព្រៀមៗតែម្ដងរៀបចំជូនមកស្អាតច
ចាបញ្ចុះតម្លៃជូន500ដុល្លារហើយរៀបចំជូនមួយស្អាតទៀតបងប្អូនយើងនេះប្រភេទប្រុសហ่ะចាអញ្ចឹងគេធ្វើការសែបងបងណាសែចាប់ពី5ដងឡើងទៅលើនឹងទទួលបានការចុះតម្លៃពី500ដុល្លារណា500ដុល្លារឬក៏អាចចុះលើសពីហ្នឹងទៅទៀតណាតាមប្រភេទរថយន្តបងប្អូនយើងតាមប្រភេទរថយន្តចាញ៉េសតាស្អាតស្អាតមែនតើចាប់ប្រុសនេះគឺឆ្នាំ05 Reform មានបង Reform មាន Reform L ឆ្នាំ01ចា Reform L ឆ្នាំ01បើកដំបូលចាតនីជួនថាមូល 100% តែម្ដងណាប្រភេទ Reform ចាហើយប្រភេទប្រុសនេះគឺទៅទៅចូលម្ដងថ្មីហើយក៏ជាប្រភេទយន្តដែលស្អាតដែរហើយនាំចូលពីរដ្ឋ California បងប្អូនយើងមើលទាំងអស់គ្នាចាទៅរដ្ឋ California ណានៅរដ្ឋ California ទៅទៅចូលម្ដងថ្មីទេទៅទៅចូលម្ដងថ្មីទេចាប្រុសពណ៌សនេះចាបងបងដឹងស្រាប់ហើយប្រភេទពណ៌សយើងអត់ទៅនាំចូលមកទេអញ្ចឹងយូរយូរទៅមានមកមួយបងបងណាឆ្លាញ់ពេញចិត្តអញ្ជើញមកមើលមកណាអញ្ជើញមកមើលមកទៅតែម្ដងបងប្អូនមើលនៅបលាក់នៅអីទាំងអស់ចាហើយនេះគឺខាងក្នុងខាងក្នុងគឺក្នុងពណ៌លឿងណាខាងក្នុងគឺក្នុងលឿងមានលក្ខណៈថាស្អាតមែនតើចាមានលក្ខណៈហ្នឹងគឺលក្ខណៈស្អាតមែនតើបងប្អូនយើងចាក្នុងពណ៌លឿងណែឃើញទាំងអស់គ្នាបងបងយើងឃើញទាំងអស់គ្នាណាចានេះគឺក្នុងលឿងស្អាតមែនតើចាខាងក្រោយអីក៏ថ្មីស្អាតដែរចាខាងក្រោយអីក៏ថ្មីស្អាតដែរណាណាស្អាតមែនតើធានាជូនថាបងប្អូនទិញយកទៅគឺថាអត់ខកបំណងទេណាទិញយកទៅគឺថាអត់ខកបំណងទេទេចាជាប្រភេទធូរអបសិនទៀតណាជាប្រភេទធូរអបសិនទៀតបងប្អូនទិញយកទៅប្រើប្រាស់ធានាជូនថាអត់ខកបំណងទេចាប្រភេទឆ្នាំ09អត់មានទេបងតែថា09តម្លៃវារៀងថ្លៃដែរចាហើយខ្ញុំយកតែ01មកឯងចាខ្ញុំយកមកគ្រឿងហ្នឹងដាក់សាក់មើលឯងព្រោះ Refor ឡើងថ្លៃចាប្រភេទឆ្នាំ01ដល់04ហ្នឹងគឺឡើងថ្លៃជាងឆ្នាំ05ឡើងទៅទៀតណាអញ្ចឹងខ្ញុំនាំចូលតែឆ្នាំ01ទេបងចានេះណាមួយ Refor ទៅជិះមានអ្នកទួហ្អឯងបើយើងនាំចូលឆ្នាំ03ខ្ពស់ពោះវាអាចនឹងជាប់នៅហ្នឹងចាយើងយើងមានច្រើនប្រភេទមែនតើបងប្អូនយើងធ្វើការ share ទាំងអស់គ្នាណា share ទាំងអស់គ្នាចា share ទាំងអស់គ្នាមកអញ្ចឹងបងប្អូនណាចង់មើលប្រភេទរជនចង់មើលប្រភេទរជនអីមុនគេចង់មើលប្រភេទរជនអីមុនគេខ្ញុំបង្ហាញជូនណាខ្ញុំបង្ហាញជូនចាបាទសូមជួយធ្វើការ share ទាំងអស់គ្នាបងប្អូនយើងសូមជួយធ្វើការ share ទាំងអស់គ្នាក្នុងម្នាក់ share តែមួយមួយមកក៏បានដែរបងបងចាបើសិនបង share ចាប់ពី5ឡើងទៅលើណាឥឡូវអញ្ចឹងបងបងណាធ្វើការសែសែ3ដងក៏បានណាសែ3ដងក៏បានដែរសែ3ដង live page 1ចាចុច live page 1និងសែ3ដងមកចាទទួលបានការចុះថ្លៃពីខាងស្រាំពេលមកទិញរថយន្តចាពេលមកទិញរថយន្តណាចាទទួលបានការចុះថ្លៃពីខាងស្រាំពេលមកទិញរថយន្តបងប្អូនយើងយើងសូមជួយធ្វើការសែទាំងអស់គ្នាមកទីផ្សារយើងមានប្រភេទរថយន្តជាច្រើនចង់បង្ហាញជូនបងប្អូនយើងចាមានប្រភេទរថយន្តជាច្រើនចង់បង្ហាញជូនអញ្ចឹងបងបងជួយស្វែងឡើងយូរហើយសម្រាប់បងបងដែលគាត់អត់មានប្រាក់សម្រាប់ទិញសុទ្ធក៏គាត់អាចធ្វើការបង់រំលោះបានដែរបងអាចអញ្ជើញមកធ្វើការបង់រំលោះនៅខាងឃ្លាំងលីឆៃ696បានណាបងណាចាមិនមានប្រាក់សុទ្ធក៏អាចធ្វើការបង់រំលោះបានដែរចាអញ្ចឹងមិនបាច់ចាំមានដល់តែប្រាក់មិនបាច់ចាំមានប្រាក់ទិញទាំងអស់ក៏អាចរំលោះបានដែរអញ្ចឹងគឺងាយស្រួលមែនតើសម្រាប់បងប្អូនដែលគាត់ត្រូវការរថយន្តយកទៅប្រើប្រាស់ចាតែបងប្អូនដែលគាត់ត្រូវការយករថយន្តប្រើប្រាស់គឺថាល្អមែនតើណាតាអញ្ចឹងសូមបងប្អូនជួយស្វាគមន៍ទាំងអស់គ្នាមកចាសូមបងប្អូនយើងជួយស្វាគមន៍ទាំងអស់គ្នាដើម្បីឡើងយុវច្រើនជាងនេះចាអញ្ចឹងតោះបងបងយើងទាំងអស់គ្នាទៅមើលជាប្រភេទហើយដល់ពណ៌ខ້ອຍនេះវិញម្ដងជាលក្ខណៈកៅអី3ជួរដែលទៅតែចូលមកដល់ថ្មីចាទៅតែចូលមកដល់ថ្មីទេបងប្អូនយើងបាទខ្ញុំទៅបង្ហាញជូនចានេះគឺប្រភេទកៅអី3ជួរ02មាន01បងខ្ញុំមានតែ01ឯងចា Refor 01 14កន្លះហើយបងចាបងមានកាមេរ៉ា07អត់ទាន់មានចូលទេតាក៏មកមានណាចាំតិចខ្ញុំបង្ហាញជូនណាប្រហាក់មានទេខ្ញុំមានជាប្រភេទសាំងចាខ្ញុំមានតែជាប្រភេទសាំងទេតើបងប្អូនណាស្លាញ់ជាប្រភេទហើយ Lender ពណ៌កយនេះទៅទៅចូលមកដល់ថ្មីប្រភេទនេះគឺយើងដាក់យ៉ាន់ស្ព័រជូនបងប្អូនយើងមួយឈុតតែម្ដងតែយ៉ាន់ស្ព័រជូនមួយឈុតតែម្ដងចំពោះសំបកបងបាច់ភ័យទេសំបកបងគឺថ្មីប្រុយហ្មងណា
សបកកង់អីគឺថាថ្មីប្រយអីម្ដងចាអញ្ចឹងយើងដាក់ជាសបកកង់ថ្មីជាមួយឈុតសម្រាប់បងប្អូនណាយក Highlander ពណ៌កុយនេះហើយសម្រាប់បងប្អូនណាដែលធ្វើការ Live Page នឹង Share 3ដងឬក៏ Share 5ដងនឹងទទួលការចុះតម្លៃពីខាងយើង500ដុល្លារទៀតណាចុះតម្លៃជូន500ដុល្លារទៀតចានេះ Highlander ខាងក្នុង Highlander ពណ៌កុយបងប្អូនយើង Highlander ពណ៌កុយនេះមានលក្ខណៈជាពុកស្បែកចាមានលក្ខណៈជាពុកស្បែកឃើញទេស្អាតមែនតើបងប្អូនយើងស្អាតមែនតើណាស្អាតមែនតើទៅប្រជុំមកដល់ថ្មីទេចាមានលក្ខណៈជាពុកស្បែកណាពុកស្បែកគឺថ្មីស្អាតហ្មងណាថ្មីស្អាតតែម្ដងឃើញទេបងប្អូនយើងតោះតិចទៀតខ្ញុំទៅបង្ហាញខាងក្រោយជូនទៀតចាខ្ញុំទៅបង្ហាញពីខាងក្រោយរជនជូនទៀតនៃខាងក្រោយរជនបងប្អូនយើងខាងក្រោយលក្ខណៈដូចជាមានកៅអី3ជួរណាកៅអី3ជួរណោអានេះគឺអី3ជួរហីជួយបើកដកកៅអីហ្នឹងមកចាខាងក្រោយមានលក្ខណៈជាកៅអី3ជួរចំពោះពុកគឺពុកស្បែកស្អាតតែម្ដងណាក្នុងលឿងពុកស្អាតពុកស្បែកស្អាតតែម្ដងបងប្អូនយើងចាពណ៌កយហើយបន្ថែមជន់នៅយ៉ាន់ស្ព័រមួយឈុតទៀតណាបន្ថែមជន់នៅយ៉ាន់ស្ព័រមួយឈុតទៀតបងប្អូនយើងគឺថាស្អាតមែនតើឃើញទេស្អាតមែនតើតែទៅចូលមកដល់ថ្មីទេចាហើយអឺ Highlander ពណ៌កយនេះបងប្អូនជួយឆាតចូលផេកបងប្អូនជួយឆាតចូលផេកដែលតាមពណ៌កយនេះទៅតែចូលមកដល់ថ្មីចាលក្ខណៈកៅអី3ជួរបងប្អូនដឹងស្រាប់ហើយកៅអី3ជួរគឺថ្លៃមែនតើចំពោះផេកកៅអី3ជួរនេះហាងឆេងនេះបើគេកាត់ថ្លៃគឺកាត់ថ្លៃដល់តើ20000 12500អីណា20000 12500អីចានេះកៅអី3ជួរបងប្អូនយើងណាចង់បានគឺងាយស្រួលព្រមមែនតើពេលដែលចៀតយើងអាចបើកកៅអីខាងក្រោយអង្គុយបានណាអញ្ចឹងគឺអង្គុយបានគ្នាច្រើនចាអង្គុយបានគ្នាច្រើនមែនតើបងប្អូនយើងចាគឺថាស្អាតមែនតើមិនថាខាងក្នុងខាងក្រៅអីទេគឺស្អាតហ្មងចាគឺស្អាតហ្មងបងប្អូនយើងណោណោណាបងប្អូនយើងអញ្ចឹងប្រភេទនេះគឺថាស្អាតមែនតើស្អាតមែនតើណាអញ្ចឹងបើថាឆ្លាញ់ពេញចិត្តមកមើលឲ្យហើយទៅចាពណ៌កយពុកស្បែកក្នុងលឿងណាពណ៌កយពុកស្បែកក្នុងលឿងស្អាតថ្មីមែនតើចាស្អាតថ្មីមែនតើលក្ខណៈគឺកៅអី3ជួរដែលទៅទៅចូលមកដល់ថ្មីទេចាទៅទៅចូលមកដល់ថ្មីទេកៅអី3ជួរណាកៅអី3ជួរចាបងប្អូនតាំងស្រាប់ហើយកៅអី3ជួរគឺថ្លៃជាងកៅអី2ជួរហើយកៅអី3ជួរមិនងាយមានមកទេចាមិនងាយមានមកទេហើយចំពោះម៉ាសិនប្រអប់លេបើបងប្អូនធ្វើការស្ទះយើងទៅធានាម៉ាសិនប្រអប់លេជូនចាយើងធានាម៉ាសិនប្រអប់លេជូនរយៈពេល3ខែតែបើអត់ធ្វើការស្ទះអីទាំងអស់គឺយើងធានាតែ1ខែទេចាអញ្ចឹងបើបងប្អូនធ្វើការស្ទះធានាម៉ាសិនប្រអប់លេជូន3ខែជើងក្រោម1ខែណាតែបើបងប្អូនអត់ធ្វើការស្ទះទេធានាម៉ាសិនប្រអប់លេជូនតែ1ខែទេចាតែ1ខែទេណាបងប្អូនយើងហើយ London នេះគឺថាស្អាតមែនតើចាគឺថាស្អាតមែនតើមិនដឹងថាបងប្អូនណាជាគូមួយទេចាហើយកៅអី3ជួរទៀតងាយមានទេចាចំពោះតម្លៃបងប្អូនណាប្រឡាញ់ Highlander នេះជួយឆាតចូលពេកខ្ញុំណាដោយសារតើទៅចូលមកដល់ថ្មីចាតើទៅចូលមកដល់ថ្មីអញ្ចឹងបងប្អូនប្រឡាញ់ជួយឆាតចូលពេកខ្ញុំចាបងផានេនជួយឆាតចូលពេកខ្ញុំបងបូកាទីអីអត់មានលក់ទេបង10% បងបានណាបងបានចាសុំមើលរេហ្វបន្តិចចាសចាំតិចខ្ញុំបង្ហាញរេហ្វជូនតោះខ្ញុំទៅបង្ហាញរេហ្វតោះខ្ញុំទៅបង្ហាញជាប្រភេទរេហ្វជូនតោះបងបងណាចង់មើលរេហ្វខ្ញុំទៅបង្ហាញចានេះជាប្រភេទ Refor បងប្អូនយើងចា Refor L ចាឆ្នាំគឺឆ្នាំ09ចាប្រភេទ Refor L ឆ្នាំ09ទៅទៅចូលមកដល់ថ្មីទេពុកម៉ែបងប្អូនយើងដែលស្រឡាញ់ពេញចិត្តកុំភ្លេចអញ្ជើញមកមើលណា Refor នេះគឺយើងនាំចូលមកថ្មីចាជាប្រភេទរយមូ 100% តែម្ដងសាច់ដៃអញ្ចឹងនៅលើសាច់ដៃគឺទឹកថ្នាំស្រិនទាំងអស់ណានៅលើសាច់ដៃគឺទឹកថ្នាំស្រិនទាំងអស់បងប្អូនយើងចាហើយចំពោះយ៉ាន់គឺយ៉ាន់ស្អាតមែនតើចាយ៉ាន់គឺយ៉ាន់ស្អាតមែនតើបងប្អូនយើងឃើញទេគឺយ៉ាន់ថ្មីស្អាតតែម្ដងណាអេ
គឺថាស្អាតហ្មងបងប្អូនយើងព្រោះថាជារភេទយន្តមូហើយរ៉េហ្វនេះមានលក្ខណៈបើកដបោចាលក្ខណៈដបោបើកចាហើយខាងក្នុងគឺទៅចូលមកដល់ថ្មីបងបងទៅតែចូលមកដល់ថ្មីណាចឹងមើលទៅវារៀងដីទីយព្រោះយើងទៅតែនាំចូលមកចាអត់បានរៀបចំឲ្យស្រួលទេបងបងប្អូនណាផ្សាយពេញចិត្តមកមើលធ្វើការតថ្លៃយើងរៀបចំជូនមកស្អាតរាល់ចំណុចដែលខ្វះខាតណាបងប្អូនយើងរាល់ចំណុចដែលខ្វះខាតនឹងរៀបចំជូនមកស្អាតចាប្រុសពណ៌ពណ៌មេពណ៌ម៉ានបងពណ៌ម៉ានមិនពណ៌សមិនប្រុសពណ៌សឬក៏ពណ៌ខ្មៅចាមានទឹកប្រាក់អូទឹកប្រាក់ឡានឯគេដែរបង Highlander មែន Highlander ទឹកប្រាក់មាន03មាន01ចា Highlander ទឹកប្រាក់គឺមាន03មានឆ្នាំ03មានឆ្នាំ01ញ៉ែបង Refor ថាស្អាតមែនតើហ្មងណាហើយអត់ចៀតទេមើលឃើញទូអញ្ចឹងទៅវាអត់ចៀតទេមកសំរុំហ្មងលក្ខណៈគ្រួសារចាគឺល្មមណាគឺល្មមលក្ខណៈគ្រួសារហើយវាស៊ីសាំងតិចទៀតបងប្អូនជីទៅធ្វើការគឺស៊ីសាំងតិចមែនតើប្រភេទ Refor នេះចំពោះតម្លៃពិសេសជូនបងប្អូនយើងតម្លៃត្រឹមតែ14កន្លះទេបើបងប្អូនធ្វើការចុច Share 3ដងចា Highlight Page ចាចុច Share 3ដងឬក៏5ដងក៏បានដែរណា Highlight Page 1ចាចុច Share 5ដងចាហើយចុច Like Page 1ចុះតម្លៃជូន500ដុល្លារធ្វើការធានាទៅលើម៉ាស៊ីននិងប្រອບលេខរយៈពេល3ខែចាតែបងប្អូនអត់បានធ្វើការ Share ឬក៏ចុច Like Page ទេចាគឺយើងអត់ធានាជូនដល់តែ3ខែទេណាធានាជូនតែ1ខែទេបងប្អូនយើងធានាជូនតែ1ខែទេចា Highlander 09 full អត់មានទេមានតែធម្មតាប្រភេទ full វាថ្លៃពេកប្រហែលយកមកលក់ព្រោះវាថ្លៃរៀងពួរយើងប្រហែលអស់ម៉ួយអញ្ចឹងខ្ញុំនាំចូលភាគច្រើនជាប្រភេទធម្មតាចាតាកូម៉ាសំបីអត់មានចូលទេមានតែ Nissan Frontier 03ចាពណ៌សមានណាពណ៌សខាងមុខមិញ05 full option Refor ទឹកប្រាក់បានស្អាតហោះទឹកប្រាក់អត់មានទេមានតែពណ៌សចាមានតែសហើយសហ្នឹងខ្ញុំលក់ចេញក៏ខ្ញុំអត់នាំចូលមកទៀតដែរប្រភេទ Refor ហ្នឹងចាបងខ្ញុំអត់នាំចូលមកទៀតដែរមិនមែនមានន័យថា Refor ហ្នឹងវាអន់ទេដោយសារតែយើងអត់ស្ូវមានម៉ួយ Refor ឯង Refor យូរយូរមកមានអស់មួយអញ្ចឹងយកមកគឺយើងជាប់យូរបន្តិចចាដល់ពេលអញ្ចឹងខ្ញុំលក់អស់មួយហ្នឹងក៏ខ្ញុំអត់យកមកទៀតដែរដោយសារខ្ញុំឃើញស្អាតបានខ្ញុំយកមកខ្ញុំឃើញស្អាតទៅយកមកតាមប្រភេទ Refor ហ្នឹងខ្ញុំអត់ត្រូវយកមកឲ្យបងប្អូនខ្ញុំអត់ត្រូវយកមកឲ្យដោយសារឃើញតម្លាពីទូមកឡានវាមូឡានវាថ្មីស្អាតដល់ពេលអញ្ចឹងយកមកទៅចាយកមកដាក់សាក់មើលតែបងប្អូនណាដែលគាត់ចង់បានជាប្រភេទស៊ីណាក៏អាចធ្វើការកម្មងបានដែរណាបងបងណាចង់បានប្រភេទស៊ីណាអាចធ្វើការកម្មងបានចាបងប្អូនដែលចង់បានស៊ីណាចាធ្វើការកម្មងបានណាយើងបើកកម្មងស៊ីណាដែរណាចាញ៉ែស្អាតមែនតើប្រភេទប្រុសបងប្អូនប្រភេទប្រុសណាប្រភេទប្រុសចាប្រុសនេះគឺឆ្នាំ05លក្ខណៈគឺពាក់កណ្ដាលហ្វូចាពាក់កណ្ដាលហ្វូឆ្នាំ05បងប្អូនយើងចាហើយពណ៌ក្រហមនេះគឺគេយកហើយតែយើងនឹងមានពណ៌ខៀវចាយើងនៅមានពណ៌ខៀវនៅមានពណ៌ក្រហម7ទៀតចាយើងមានខៀវមានក្រហម7ទៀតណាហើយសិតស្អាតស្អាតទាំងអស់អ X300 មានបងតាកុមារមានច្រើនណាឥឡូវទឹកប្រាក់សអីគឺសបោហ្មងមើលប្រុសសបន្តិចប្រុសសបន្តិចតម្លៃចាំបន្តិចបងតម្លៃ Refor មែនបងតម្លៃ Refor ហ្នឹងគឺ14កន្លះបងចុច Like Page ចា Refor នេះ14កន្លះបងចុច Like បងចុច Like Page 1បន្ទាប់មកបង Share 3ដងឬក៏5ដងចាយើងបញ្ចុះតម្លៃជូន500ដុល្លារធានាជូនម៉ាស៊ីនប្រអប់លេខរយៈពេល3ខែទៀតណាតែបើបងអត់បានធ្វើការ Share ឬក៏ Like Page ទេគឺយើងបញ្ចុះជក់យើងអត់ធានាដល់3ខែទេធានាតែ1ខែទេទៅលើម៉ាស៊ីននឹងប្រអប់លេខបើបងចុច Like នឹងធ្វើការ Share 3ដងឬក៏5ដងចាចុច Like Page ណាចានឹងធ្វើការ Share 3ដងឬក៏5ដងយើងបញ្ចុះតម្លៃជូន500ដុល្លារធ្វើការ Share នឹងធ្វើការធានារយៈពេល3ខែណាចាទិញដាច់ទិញបង់រំលោះតម្លៃដូចគ្នាបងមកមើលទៅណាបងមកមើលទៅចាយើងនិយាយតចោចចាគ្នាចាចឹងនេះប្រភេទ Highlander មានបងបងសួរប្រភេទ Highlander ចាប្រភេទ Highlander បងបងណាស្រឡាញ់ចាខ្ញុំសូមបង្ហាញជាប្រភេទ Highlander សិនបងប្អូនបងបងដែលចង់មើលប្រុសមិញដែលថាប្រុសសហ្នឹងខ្ញុំបង្ហាញហើយហីតិចទៀតខ្ញុំទៅបង្ហាញខ្ញុំបង្ហាញ Highlander វិញតម្លៃ2មិនបងបងសក្តាបងគឹមហុងRefor ទិញRefor ណាទិញដាច់ប
ងមនុស្សតម្លៃដូចគ្នាបងចាអញ្ចឹងបងបងយើងជួយធ្វើការแชร์ទាំងអស់គ្នាណាជួយធ្វើការแชร์ទាំងអស់គ្នាតើបងបងណាចង់បានប្រភេទ Highlander នេះចាប្រភេទ Highlander នេះគឺទៅតែចូលមកដល់ថ្មីទេបងប្អូនយើង Highlander យើងមានឆ្នាំពណ៌ទឹកប្រាក់នេះចាមាន301មានឆ្នាំ03ចាប្រភេទពណ៌ទឹកប្រាក់នេះគឺយើងមានឆ្នាំ01មានឆ្នាំ03ណាអញ្ចឹងបងបងចង់បានចាហើយជាប្រភេទ V4 ទៀតអញ្ចឹងមានន័យថាគឺស៊ីសាំងតិចមែនតើណាជាប្រភេទ V4 ទៀតមានន័យថាស៊ីសាំងតិចមែនតើបងប្អូនយើងចាទៅទៅចូលមកដល់ទេចា Ref Highlander ចា V4 ណាយើងមាន2ឆ្នាំចាឆ្នាំ06និងឆ្នាំ03ចាឆ្នាំ07គឺលក់អស់ហើយអត់ទាន់ចូលទេឆ្នាំ07ចាប្រហែលមួយរយៈទៀត Highlander គឺយើងដាក់កុពណ៌ហ្មងបងប្អូនដាក់កុពណ៌ហ្មងប្រភេទ Highlander Luxe នេះគឺដាក់កុពណ៌ហ្មងចាព្រោះដោយសារ Highlander Luxe នេះគឺជាប្រភេទយន្តដែលធន់ណាធនបងប្អូនយកទៅប្រើប្រាស់អត់មានបញ្ហាងាយមានបញ្ហាអីទេចាវាងាយខូចទេវាខូចដែរតែវាយូរបានខូចអញ្ចឹងវាអត់មានបញ្ហាភ្លើងអីញញ៉ៃទេចាអញ្ចឹងតិចទៀតហ្នឹងយើងនឹងដាក់ជាប្រភេទ Highlander Luxe គ្រប់ពណ៌គ្រប់ឆ្នាំហ្មងចាគ្រប់ពណ៌គ្រប់ឆ្នាំឲ្យបងប្អូនជ្រើសរើសតែម្ដងណាតម្លៃមិនដាច់បងតម្លៃរជននេះគេដែរបងសាន់ចាប្រុសសប្រុសសនឹងបងជួយឆាតចូលភេកបងត្រីឆ្នាំដោយសារប្រុសសទៅយកមកដល់ថ្មីសំបីលៀងទឹកក៏តំបានលៀងទឹកដែរចា Highlander មានចាប់ពីតម្លៃម៉ាងខ្លះមានចាប់ពីតម្លៃ18ជាងឡើងទៅចា18ជាងឡើងទៅបងតម្លៃណាបង18ជាងឡើងទៅប្រភេទ Highlander ខ្ញុំកំពុងបង្ហាញនេះគឺពណ៌ទឹកប្រាក់ជាប្រភេទ V4 បងជាប្រភេទ V4 ឆ្នាំគឺឆ្នាំ01ចាឆ្នាំគឺឆ្នាំ06បងប្អូនយើងឆ្នាំគឺឆ្នាំ06ទើបចូលមកដល់ថ្មីអញ្ចឹងងាយស្រួលមើលទេប្រភេទឆ្នាំ06ហ្នឹងគឺដោយសារតែវាអត់មានកន្លែងតមកនេះតដាក់ទឹកដាក់អីហ្នឹងគឺអត់មានទេអញ្ចឹងងាយស្រួលបងបើកមកខំឃើញអត់មានឡើយហ្នឹងគឺដឹងតែ01ហីចាងាយស្រួលមើលមែនតើអត់ច្រឡំទេណាអត់ច្រឡំទេចាប្រភេទឆ្នាំ07ឡើងទៅគឺមានឡើងដាក់ទឹកដាក់អីទាំងអស់ចាគឺថាស្អាតមែនតើបងអត់ឆ្លាញ់01នេះយើងមានឆ្នាំ03ចាបងអត់ឆ្លាញ់01គឺយើងមានឆ្នាំ03ណាអត់ឆ្លាញ់01នេះគឺមានឆ្នាំ03ជាប្រភេទ V4 ដូចគ្នាគឺស៊ីសាំងតិចមែនតើឥឡូវហ្នឹងគឺពេញនិយមជិះ V4 ច្រើនជាង V6 ព្រោះថា V4 ហ្នឹងគឺស៊ីសាំងតិចគាត់ប្រើការជិះច្រើនចាសម្រាប់គាត់អ្នកជិះច្រើនដើរច្រើនក៏ជិះធ្វើការរាល់ថ្ងៃចាគាត់យកជាប្រភេទ V4 ចាគាត់យកជាប្រភេទ V4 ដល់ពេលបងបងដែលគាត់សើចជិះបងគាត់ទិញជាប្រភេទ V6 ចាណាអញ្ចឹងគឺថាស្អាតមែនតើហើយចំពោះប្រភេទនេះគឺពណ៌ខ្មៅឆ្នាំ03 V6 ចាពណ៌ខ្មៅឆ្នាំ03 V6 Highlander ចាពណ៌ខ្មៅឆ្នាំ03 V6 បងប្អូនយើងបន្លាញ់ពេញចិត្តចាអញ្ជើញមកមើលទាំងអស់គ្នាមកចាអញ្ជើញមកមើលទាំងអស់គ្នាមកសម្រាប់បងប្អូនដែលធ្វើការសែសែ3ដងឬក៏សែ5ដងចាចុច Like Page ទូបានការចុះតម្លៃ500ដុល្លារតានាមិនសិនប្រអប់លេខ3ខែតានាមិនសិនប្រអប់លេខ3ខែជើងក្រោម1ខែតែបើបងប្អូនអត់បានធ្វើការ share អត់បានធ្វើការ live page តានាតែមួយសិនតានាមួយសិនប្រអប់លេខ1ខែជើងក្រោម1ខែចានិយាយគ្នាហើយបងបងនិយាយគ្នាហើយកុំឲ្យពេលដែលមកទិញយើងតានាជូនតែមួយខែបងបងបងឆ្ងល់បងសួរមូលហេតុអីបានតានាតែមួយខែចាពេលនិយាយ line និយាយតានា3ខែចាអញ្ចឹងតានា3ខែចំពោះបងប្អូនដែលធ្វើការ share ទេចាធ្វើការ share ទៅតានា3ខែតែបើបាន share ទេគឺតានាតែ1ខែទេចាអញ្ចឹងនិយាយគ្នាហើយបងប្អូនយើងកុំឲ្យយកច្រឡំគ្នាតាមក្រោយទៀតចាអញ្ចឹងយើងនិយាយគ្នាហើយចាអញ្ចឹងសម្រាប់បងប្អូនដែលចង់បានរជននឹងទទួលបានការចុះតម្លៃពី300រហូតទៅដល់1000ដុល្លារតាមប្រភេទរជនចាយើងបញ្ចុះពី300ដល់5ដល់1000ដុល្លារចាតាមប្រភេទរជនណារជនខ្លះគឺយើងអត់កាត់ថ្លៃទេអញ្ចឹងចុះបានតិចចារជនខ្លះគឺចុះជូនបានច្រើនរជនខ្លះយើងចង់កាត់ថ្លៃរៀងទៀតបន្តិចដើម្បីឲ្យចេញលឿនចាដល់ពេលអញ្ចឹងចុះបានតិចដែរចាបើរយងខ្លះយើងកាត់ថ្លៃយើងពោះយើងចុះបានច្រើនចាអញ្ចឹងបងប្អូនជួយធ្វើការแชร์ទាំងអស់គ្នាសម្រាប់បងប្អូនណាចង់បាន Highlander នេះចាប្រភេទ Highlander ពណ៌ខ្មៅនេះគឺ V6 ចា V6 ជាប្រភេទរយងមូស្អាតតែម្ដងណាប្រភេទរយងមូស្អាតតែម្ដងបើបងប្អូនអត់ជឿអាចឆាតអាចឆែកមើលក្នុងเพจខ្ញុំបានខ្ញុំបានបង្ហោះរូបភាពដើមនៅអាមេរិកជូនទៀតចាខ្ញុំបានបង្ហោះរូបភាពដើមមុខភាពរជននៅអមរជនទៀតណាអញ្ចឹងមិនបាច់ភ័យថារជនហ្នឹងអន់មិនសន់អន់ពុកតួឬក៏ច្រេះបាតឬក៏អីទេចាឬក៏មានបញ្ហាបុកចាមិនបាច់ភ័យទេមិនបាច់ភ័យទេចាព្រោះយើងមានបង្ហោះរូបភាពដើមឲ្យឃើញតែម្ដងចាអអអិចមានតែឆ្នាំ01ដឹងអីស្រុំ2មានពណ៌ស្ករបងស្រុំ2មានពណ៌ស្ករណា Highlander ស្រុំ2ពណ៌កម្ៃ Highlander ស្រុំ2ពណ៌កម្ៃគឺអត់មានទេបងអត់មានទេមានតែប្រាក់មានខ្មៅមានកយចា
330មានចាប់ពីតម្លៃមាន7ចាប់ពីហ្មងអូន30000ជាងមក30000ជាង330ចែចែសំសួរ AX OX AX ខ្ញុំអត់ច្បាស់ដែរបងដោយសារតែខ្ញុំលក់តែជាប្រភេទ OX ណាប្រភេទ AX ហ្នឹងខ្ញុំអត់ច្បាស់ដែរបងព្រោះខ្ញុំអត់ដែរបាននាំចូលយកមកលក់អឺតាកម៉ា06មានបងមាន06ណាមានសមានទឹកប្រាក់តម្លៃ18បង់មុន10000បង់រំលោះមកបងមក10000មកខែបង200ជាងឯងបងមកខែបង12ជាងឯងស៊ីផយសម្រាប់បងបងដែលបង់មកខែបង200ជាងទេចាមានរថយន្ត Highlander ថ្លៃប៉ុន្មានបងចាប់ពី18ជាងឡើងទៅណា Highlander គឺមានចាប់ពី18ជាងឡើងទៅចា Highlander ពណ៌ខ្មៅហ្នឹងតម្លៃ193បើបងឆ្លាញ់គឺខ្ញុំគិតខ្ញុំចោះជូន500ដុល្លារណាខ្ញុំចោះជូន500ដុល្លារធ្វើការ live page និងធ្វើការ share ចា live page 1បន្ទាប់មក share 3ដងឬក៏5ដងទទួលបានការចុះតម្លៃ500ដុល្លារ direct ណាបើចុះ500ដុល្លារ direct ហើយធានាម៉ាសិនប្រអប់លេខ3ខែជើងក្រោម1ខែទៀតចាតែបើអត់បានធ្វើការ live page និង share ទេធានាម៉ាសិនប្រអប់លេខតែ1ខែទេចាជើងក្រោមក៏1ខែដែរចាអញ្ចឹងនិយាយគ្នាហើយបងប្អូនយើងអញ្ចឹងកុំភ្លេចធ្វើការ share និង live page ចាធ្វើការ share និង live page ផងបងប្អូនយើងចំពោះការ live page គឺស្រួលណាថ្ងៃក្រោយពេលបងប្អូនឡាយហើយស្រាប់អញ្ចឹងពេលខ្ញុំឡាយគឺលោតឲ្យឃើញហ្មងណាខ្ញុំឡាយលោតឲ្យឃើញហ្មងចាយល់ល្អបងបងដាក់ follow ទៀតក៏បានដែរចាយល់ល្អដាក់ follow ទៀតក៏បានដែរបងលួត្រូវការឯកសារគេខ្លះតាញឹមបានបានបើកបោះសភុគ្រូសាបច្ចៈពីចំណោមុនមកតាញឹមបានបានបើកបោះសភុគ្រូសាបច្ចៈពីចំណោចង់មើលតាកម៉ានេះតាកម៉ាខ្ញុំបង្ហាញតាកម៉ាឲ្យដល់វែកតាកម៉ាឲ្យបងអត់មានតាញឹមបានយកប៉ាសពតបងយកប៉ាសពតអត់តាញឹមបានយកប៉ាសពតណាអឺព្រោះហៅម៉ាច់បងព្រោះនឹងមានសមានខ្មៅមានទឹកប្រាក់និយាយរួមទៅព្រោះយើងមានតម្លៃចាប់ពី12ឡើងទៅចាចាប់ពី12ឡើងទៅតែនៅចុះថ្លៃទៀតបងនៅចុះថ្លៃទៀតបើយើងចុះថ្លៃហើយគឺនៅសល់ត្រឹមតែ11ជាងអីទេចាចុះថ្លៃហើយនៅសល់ត្រឹមតែ11ជាងអីទេចុះ03ពណ៌កំមៃ03ពណ៌កំមៃម៉ាសិន6និយាយរួមទៅពណ៌កំមៃលុយស៊ីមែនបងលុយស៊ីឬក៏ Highlander បើសិនជា Highlander ពណ៌កំមៃគឺខ្ញុំអត់មានចូលទេបង Highlander ពណ៌កំមៃគឺខ្ញុំអត់មានចូលទេចាខ្ញុំមានតែទឹកប្រាក់ខ្មៅអឺកយចាអត់មានចូលទេប្រហែលមករយៈទៀតទើបខ្ញុំនាំចូល Highlander មកច្រើនពណ៌ចាខ្ញុំបញ្ចេញព្រោះវិញខ្ញុំជប់លក់ព្រោះខ្ញុំនាំចូល Highlander វិញចាអញ្ចឹងប្រភេទនេះគឺតាកម៉ាឆ្នាំ06បងតាកម៉ាឆ្នាំ06លក្ខណៈធុងវែងចាលក្ខណៈធុងវែងនឹងមានគ្រប់ខាងក្រោយបងប្អូនណាស្រឡាញ់ចាស្លាញ់ពេញចិត្តអញ្ជើញមកមើលមកចាយើងមានទាំងធុងវែងមានទាំងធុងខ្លីចាមានទាំងធុងវែងមានទាំងធុងខ្លីចា06ចា06នេះគឺមានគ្រប់ចាតោះខ្ញុំបង្ហាញជូនហ្វូពាក់កណ្ដាលហ្វូខ្មៅហ្នឹងធម្មតាបងធម្មតាណាបងតោះឥឡូវខ្ញុំបង្ហាញ Highlander ខ្មៅបន្តិចឲ្យបងប្អូនមើលឲ្យបងក៏មើលខាងក្នុងHighlander នេះនេះបងប្អូនឃើញទេអើវាលក្ខណៈធម្មតាប៉ុន្តែខ្ញុំធ្វើការឡើងលីមិនធិតអីចឹងទៅចាតែឲ្យមើលទៅឃើញស្អាតបន្តិចចានេះញ៉ែខាងក្នុងអាខាងក្នុងស្អាតមែនតើញ៉ែខាងក្នុងស្អាតមែនតើប្រភេទនេះបើខ្ញុំមកប្រាប់បងប្អូនថាខ្ញុំឡើងលីមិនធិតទេក៏បងប្អូនអត់ដឹងដែរចាក៏អត់ដឹងដែរជាងការគេឡើងលីមិនធិតថាគេលក់តម្លៃថ្លៃជាងនឹងទៀតចាតែខ្ញុំអត់ទេតម្លៃតែចាគ្រាន់តែឡើងឲ្យមើលទៅឃើញស្អាតឲ្យបងប្អូនយកទៅគឺយកទៅប្រើប្រាស់មិនបាច់រៀបចំអីទៀតទេញ៉ែស្អាតមែនតើបងប្អូនយើងនេះកញ្ញាខាងក្នុងអីចាហើយប្រភេទខ្មៅនេះតបោបើកទៀតណានេះតបោបើកទៀតតបោបើកទៀតបងនិយាយរំទៅខ្ញុំលេងមកស្អាតខ្ញុំឡើងលីមិនធិតឡើងអីមកស្អាតជូនបងហ្មងចាំបងមិនភ័យមកមើលដឹងតែពេញចិត្តអីប្រភេទនេះយេអានេះខ្ញុំប្រាប់បងបងត្រង់ខ្ញុំប្រាប់បងបងត្រង់ខ្ញុំអត់លាក់អីខ្ញុំប្រាប់ត្រង់ហ្មងចាចំពោះកន្លែងខ្លះគេលាក់តែខ្ញុំអត់លាក់អីខ្ញុំប្រាប់បងប្អូនត្រង់តាអញ្ចឹងសូមបង្ហាញតាកម៉ាតិចសិនសម្រាប់បងប្អូនចង់បានតាកម៉ាព្រោះមិញមានបងបងចង់មើលតាកម៉ាប្រភេទព្រោះសុនដាប់លក់អស់ហើយបងសុនដាប់គឺលក់អស់ហើយ Highlander រំលោះបងមុន 20% បងបានបង 20% ចាំមកមើលមកបងកូរ៉ាឡាមានចូលឯងបងកូរ៉ាឡាមានចូលទេចា Starrich អត់មានទេបង Starrich ណាអត់មានទេចាអញ្ចឹងប្រាប់បងបងឲ្យហើយតាមវីយូច្រើនសម្រាប់បងបងដែលចង់កម្ងរថយន្តអាចអញ្ជើញមកកម្ងពីយើងបានយើងតែនាំចូលពីសហរដ្ឋអាមេរិកមកជូនបងប្អូនយើងតែម្ដងណាយើងធ្វើការនាំចូលរថយន្តពីអាមេរិកមកជូនតែម្ដងសម្រាប់បងប្អូនដែលចង់ធ្វើការកម្ងតែគាត់ថាធ្វើការកម្ងអត់លឿនទេវាអាចនឹងយូរអាចនឹងមួយខែឬក៏2ខែទៅបានអញ្ចឹងណាបងព្រោះយើងត្រូវដាក់រថយន្តណាស្អាតយកមកឲ្យបងចាព្រោះបងបងដែលភ្ញៀវកម្ងហ្នឹងគឺគាត់ទុកចិត្តខ្លាំងហើយបងគាត់ធ្វើការកម្ង
ចឹងសម្រាប់បងប្អូនដែលធ្វើការកំងបាច់ត្រួយបារម្ភទេមិនថាបងចង់កំង GS ឬក៏330ចាឬក៏ Hybrid ឬក៏បងចង់កំងជាប្រភេទ C ណាអីក៏បានដែរអត់បញ្ហាទេសម្រាប់បងប្អូនដែលគាត់ចង់កំងចាគាត់ចង់កំងជាប្រភេទ C ណាអីក៏បានដែរណាចាអញ្ចឹងប្រភេទនេះគឺតាកម៉ាចាតាកម៉ាឆ្នាំហ្វូម6ទៅចូលមកដល់ថ្មីទេចាលក្ខណៈមានគ្លុបខាងក្រោយហើយខាងក្នុងលក្ខណៈជាពុកកម្មញ័យចាពុកកម្មញ័យស៊ីនមកតែម្ដងណាពុកកម្មញ័យស៊ីនមកតែម្ដងប្រភេទតាកម៉ាភាគច្រើនតែពុកកម្មញ័យទេចាអត់ស្អីជិមានពុកស្បែកទេណាបងប្អូនយើងចានេះគឺតាកម៉ាបងប្អូនតាកម៉ាចាទៅចូលមកដល់ថ្មីចាទៅតែចូលមកដល់ថ្មីចាតាកម៉ា06ចាតាកម៉ា06ទៅចូលមកដល់ទេបងប្អូនយើងឃើញទេគឺថាស្អាតមែនតែហ្មងបងបងស្អាតមែនតែហ្មងណាសម្រាប់បងបងដែលមើលការ live កុំភ្លេច share 3ដងឬក៏ share 5ដងចុច like page ចា share 3ឬក៏ share 5ដងចា share 5ដងចាចានិយាយថា share 5ដងតែ3ដងក៏បានដែរអូខេចា share 3ដងចុច like page ទទួលបានការចុះតម្លៃពីខាងឃ្លាំងពី300រហូតដល់ $1,000 ដុល្លារហើយទទួលបានការធានារយៈពេល3ខែទៅលើម៉ាស៊ីននិងប្រអប់លេខចាទទួលបានការធានារយៈពេល3ខែទៅលើម៉ាស៊ីននិងប្រអប់លេខជើងក្រោម1ខែតែបងបងអត់បានធ្វើការសែទេចាគឺធានាលើម៉ាស៊ីនប្រអប់លេខតែ1ខែទេចាធានាលើម៉ាស៊ីនប្រអប់លេខតែ1ខែទេតែបងបងធ្វើការសែគឺចំណេញចា live page នឹងសែគ្រាន់តែចុច live នឹងសែបងប្អូនចំណេញការធានារយៈពេលដល់ទៅ3ខែចាម៉ាសដាមានទេបងម៉ាសដាមានទេឡានសាសាចាបងកូននឹកប៉ាឡានសាសាចាសូម8អត់តមានទេមានសូម5បងតាកម៉ាមានធំសូម5ចាអីស្រោ2ហ្នឹងរំលោះមួយខែប៉ុន្មានត្រូវដឹងថាបងបងមុន100%បងតម្លៃលក់ប៉ុន្មានបងបងអាចឆាតចូលពេកខ្ញុំបានបងបើស្រឡាញ់យើងរឿងតម្លៃលក់យើងនិយាយជាលក្ខណៈ private ចាយើងនិយាយលក្ខណៈ private ណាបងណារឿងតម្លៃលក់យើងអាចអត់អាចនិយាយតាមការ live បានទេចា330មានបងរំលោះបងមុន 15% ឡើងទៅនិយាយរំទៅយ៉ាងតិចបំផុតគឺ 15% ណាខុនរ៉ាម09អត់មានចូលទេបងបលែន02 03អត់មានទេបងអាខ្មៅមិញហ្នឹងអាខ្មៅ Highlander មិញហ្នឹង193បង193ធ្វើការចុះតម្លៃជូនបងទៀតចាថ្លៃមិនតាកម៉ា06តាកម៉ា06ហ្នឹងគឺ 22,000 ចរចាបង 22,000 ចរចាតនីជូនថារថយន្តគឺមូណារថយន្តគឺមូថ្មីស្អាតមានគ្រប់ខាងក្រោយចាពណ៌សនេះ06តម្លៃ 22,000 ចរចាចាចំពោះពណ៌ទឹកប្រាក់នេះគឺទៅតែចូលមកដល់ថ្មីដែរណាពណ៌ទឹកប្រាក់នេះលក្ខណៈធុងខ្លីបងបងណាចង់បានចាលក្ខណៈធុងខ្លីមានដំបូលហើយចាធុងខ្លីមានដំបូលហើយហើយនាំចូលពីរដ្ឋកាលីហ្វ័រញ៉ាបងប្អូនយើងមើលទាំងអស់គ្នាអញ្ចឹងមិនភ័យព្រួយបារម្ភរឿងថាប៉ះរយន្តអន់អីទេចាគឺយើងនាំចូលតែពីរដ្ឋណាដែលមានរយន្តស្អាតស្អាតតែប៉ុណ្ណោះយើងមកលក់ជូនបងប្អូនយើងណាអញ្ចឹងនេះគឺតាកម៉ាចាតាកម៉ាឆ្នាំទៅទៅចូលមកដល់ថ្មីទេចានេះខ្ញុំបង្ហាញខាងក្នុងសិនចាំប្រាប់ឆ្នាំតាមក្រោយចាអីបងប្អូនមើលកញ្ចក់អីគឺស្រីទាំងអស់នេះគឺតាកម៉ាទៅចូលមកដល់ថ្មីបងប្អូនយើងនេះឃើញទេទៅតែចូលមកដល់ទេចំពោះតាកម៉ានេះយើងមាន305 06ពណ៌ទឹកប៉ានេះយើងមានតម្លៃ21កន្លះតម្លៃ22ចាយើងឲ្យនិយាយដូចទៅយើងមានតម្លៃ21 22ឲ្យយើងមានតម្លៃ21កន្លះនិង22ចាចំពោះពណ៌ទឹកប្រាក់ណាចំពោះពណ៌ទឹកប្រាក់នេះបញ្ញាលក្ខណៈធុងខ្លីធុងវែងក៏មានដែរបងបងចង់បានធុងវែងក៏មានដែរចាប្រន្ធៀបពីរបាំងគឺមានច្រើនហ្មងបងបញ្ញាមានច្រើនហ្មងរឿងថាឃ្លាំងលីឆៃហ្នឹងនឹងសំប្រន្ធៀមានច្រើនហ្មងណាព្រោះសូម6មានតែពណ៌ខៀវទេបងមានតែខៀវទេបើសមានសូម5 470អត់មានទេបងព្រោះសូម5ហ្វូមានបងមានពណ៌សណាមានពណ៌សហ្វូចាតាកម៉ាសូម2សូម2សូម2អត់មានទេបើនឹងសំប្រន្ធៀមានសំ3សូម4ចាថ្លៃមិនតាកម៉ា06ចា22បង22ចាហើយនេះគឺតាកម៉ាពណ៌ខៀវ07បងបងណាឆ្លាញ់ពេញចិត្តតម្លៃត្រឹមតែ19កន្លះទេ19កន្លះបើចូលតម្លៃជូនបងប្អូនយើង direct $500បើធ្វើការសែននឹង live page ចាធានាជូនម៉ាស៊ីនប្រអប់លេខរយៈពេល3ខែណាហើយយើងអាចចោះលើពីនឹងទៅទៀតបើសិនជាបងប្អូនមកមើលផ្ទាល់ណាចានិយាយរំទៅយើងអាចមកមើលផ្ទាល់ចូលចាស់គ្នាបានទៀតសម្រាប់បងប្អូនដែលគាត់ធ្វើការ live page នឹងស្រាចាបងទទួលបានការថាយើងទៅបងបងណាដែលបានតាមដានការ live គឺដឹងថាទិញបានរជនធូធូថ្លៃហ្មងណាព្រោះការ live គឺយើងដាក់តម្លៃធូធូជូនបងបងហ្មងណាដាក់តម្លៃធូធូជូនបងប្អូនយើងហ្មងចាអញ្ចឹងមកបងមកឃើញតាមការ live នេះគឺថា
บ้านรถยนต์ตะไลทูทูยอะตะปลาปลาหมองนะจ้าตาตะข้างคอยเทียบประเภทตากระมาด้วยเนื้อได้จ้ายิ้มช่องประหารตากระมาชุ่มบองโอนยังไงอ่ะจ้าประเภทนี้คือตากระมาด้วยเนื้อได้เติมโจมาตัดไม้จ้านี่จ้าเมื่อตั้งออกเนื้อบองโอนยังเนี่ยจ้าเติมโจมาตัดไม้เต้ตากระมาในลักษณะคือถุงคลายได้จ้าถุงคลายได้บองโอนยังคนแต่ถ้าข้อชนะไม่ยังมีซ้ำสมพรำสมแบบมวยจ้าแต่โบเฮยด้วยเนื้อจ้าข้อแต่ชนะไม่จ้ามาเมื่อแผ่นปอนสันบ้านอ่ะลานไอ้เกดายบ้องไปเดียลานไอ้เกดายสมมือปลุกใจปลุกปล่อยบ้องมึงซาปลุกปล่อยตากระมามีในบ้องมีแต่ปรอนเทียนะช้ำสนใบจ้าส้มแผ่นปรอนเทียปีบ้านสลายคือมีจับปีดับพรำเชียงลางเตยจ้าดับพรำเชียงลางเตยจ้าเยี่ยมตาตากระมาก็ฉอนนะคือสัตตากระมาบ้องบ้องเมื่อตากระมาคือฉอนมองบ้องบ้องได้สลายตากระมากําเพลงมือในเคลียงโอนคือทาชราเหมือนแต่บ้องบ้องนะขยายสัตตากระมาตักอ้อมมีนโซมีนตักประมีนถุงไว้มีนถุงคล้ายคือทามาเป็นจัดเนี่ยในถุงไว้เนี่ยอ่ะถุงคล้ายเติมโจมาดอเตียดอ่ะเนี่ยโจมาละหอดบ้องบ้องบ้องคือเนี่ยอันนี้กองอย่างปัวกอดโบมอ่ะโซนี่อย่างลักษณะกอดโบมอ่ะเออทมออ่ะโซนี่อย่างลักษณะกอดโบมเนี่ยโซอ่ะบ้องอย่างกอดโบมเนี่ยกว่าโซจ่าตากับมาโซนี่เติมโจมาดอทมัยอันนี้ประเภทคู่กอลโบมบองบองเยอะนะสลายประเภทหมิงกอลโบมหมิงคู่คือถือมองเนี่ยคุณแง่ตาของม้ายังกับปงจะเพื่อการเลี้ยงสมาร์ทโฟนจนเติมแต่โจมันนอนเลยบองโอนจ้าสมมติว่าไปจำติบองตาของม้าให้ยันดำเหมือนแผ่นป้อนจอมีนเต๋ใบใหญ่สามมวยใบบองปอข้อปอไซม์ปล่อยนะแปะกระดาษฟูจ้าไอ้นี่ในตามฟรานเซปัวตักประเภทอะไรอ่ะขยับประเภทอะไรปัวตักประผงเฟอร์กาโปเลียจ้าไอ้นี่คือชั่วเคลียงมามองเยอะชั่วเคลียงจ้าไอ้นี่ตากระมาเตะเราขยับช้อนมองบักไฟไอ้ทำมาเมื่อต้องเมียนจมเรือฮะจ้าเมียนจมเรือฮะมองจังมาประเภทยนไอ้จ้านอนเนี่ยส่งพุ่มมองมาเต็มมากคือท่าให้ยันเดอร์กับเมียนปลุกกับเมียนจ้าลึกที่กับเมียนจ้าอัดโตลิโตมองนะจังเมื่อปลุกโตเหมือนเนี่ยโตสมปรามฟูวอกซันนะมาไปรักแคลิฟอร์เนียบักไพ่เงินปัญหาท่าเฉะหรือก็อันหรือจนอันในบักไพ่เองนะผู้ยังมาไปรักอาจารย์คะแนนอาตาหรือจนมาไปแคลิมาไปเท็กซัสมาไปฟลอริดานั่งบองบักไพ่เองจ้าสุดจะเชี่ยวประเภทหรือจนสะอาดมาเลยนะสุดจะเชี่ยวประเภทหรือจนสะอาดมาเลยแต่ซาตาบองโอนจ้าพรุ่งกว่าซอนะยิมบะฮันหายหน้าบร้านยิมอเมียนในเพมสดยิมเมียนถับประเภทสร้างชาตากับม้าเมียนขมายหลอนอเมียนในบองขมายหลัวหอยขมายหลัวหอยบองบังหลัวถ่ายการในตอนนี้ลูตราตับประจิมโนบองกรุบกรองนังกาบังตีมวยตีปีตีปีนั่งคือทาบองอเมียนประเทศเนปตอกล้วนจ้าตีกันหลายกับนายบองบองเมียนประเทศเนปตอกล้วนเต้บองจัวประเทศกันเลยจ้าอันนั้นคือถือการเนี่ยตอนนี้บองจัวประเทศกันเลยคือถือการเนี่ยตอนนี้จำบักหมองนะจัวประเทศกันเลยคือถือการเนี่ยตอนนี้จำบักหมองจ้าเหมือนเมียนบองเสมอตาขมานี่จ้าตาขมาปอตักบักนะตากระมาปอตักบันนี้เติบโจมาดอทไม้ชั้นโซมบุ๋มปั้นและขณะคือดำไล่ตรมตายดับบุ๋มบุญกลางเต๊ะจ้าประเภทนี้ประเภทปองเพลิงจ้าเมียนปองเพลิงห้อยเมียนบุ๋มลิมจะก็ปักตัดเตี๋ยจ้าประสมปรามเมียนน้ำเมียนจ้าไปไอ้สามเมียนแต่ปอใส่ไปเยบองจ้าตากระมาปอโซถงไว้สมปรามประเภทปีกละบองเลยซาดับประเภทเดินยมแผลนั่งและขณะเบียตุ่มเนบอัพซันเบียคือตุ่มเนบเบียฟังกับกระตังมวยเจเรคือฟูเป็นหมองบองฟูเป็นหมองนะตากระมาได้ยมปงใหญ่แถบบางไอ้ปอซอ
22កន្លះណាអឺវាលក្ខណៈទំនើបចាថែមតកប្រតាស់មួយទៀតទេគឺគូអត់សិនពេញហ្មងប្រុស05សថាគូអត់មានទេមានតែគូបងឃ្លាំងនៅផ្លូវ1986បងផ្លូវសាដីហុយបងផ្លូវសាដីហុយណាសាដីហុយផ្លូវ1986សាដីហុយបងបងដែលចង់បានរថយន្តឬក៏ចង់មកទិញកុំភ្លេចចុចផ្សេងអាហើយចាចុចផ្សេង3ដងឬក៏5ដង live page ទទួលបានការចុះតម្លៃធានាជូន3ខែចាធានាជូន3ខែហើយធ្វើការចុះតម្លៃជូនទៀតណានេះវលិមជកបងប្អូនមើលអញ្ចឹងទៅថាខាងក្នុងហ្នឹងគឺថាស្អាតហ្មងណាខាងក្នុងគឺថាស្អាតហ្មងចាខាងក្រោយលក្ខណៈធំខ្លីណាពណ៌ខៀវនេះណាលក្ខណៈធំខ្លីឯងបងៗចាសូម5ហោម៉ាច់ចេសូម5មកព្រុសមែនបងបើព្រុសសូម5ពណ៌សបងជួយឆាតទៅពេកបើសិនសូម5ពណ៌ខៀវតម្លៃ12កន្លះចោចាទៀតណា12កន្លះចោតម្លៃទៀតឆ្លាមអត់មានទេចាព្រុសសនោះបងជួយឆាតចូលពេកដូចថាទៅចូលមកដល់ថ្មីព្រុសសជួយឆាតចូលពេកបងៗដូចថាទៅចូលមកដល់ថ្មីទេតបបង្ហាញប្រភេទនេះចាប្រភេទលុយស៊ីហាយឡែនដឺសុំ2ឬសុំ3សអអត់មានទេមានតែសុំ1សុំ3ពណ៌ទឹកប្រាក់ពណ៌សមានហ្មងដោថែមបានហ្មង33318បងសុំ5តើបងបងណាឆ្លាញ់លុយស៊ីចានេះគឺប្រភេទលុយស៊ីណាលុយស៊ីបងប្អូនយើងលុយស៊ីពណ៌កំមៃចាពណ៌សកំមៃនេះលុយស៊ីពណ៌សកំមៃ31ប៉ង1ណាហោ18បានទេបង18បានទេចាពណ៌កយ៉ាង39បងហើយអណ្ដោ3លុយមិន19 193បង193ចុះថ្លៃទៀតយើងចុះថ្លៃអីទៀតនៅសារត្រឹមតែ18ជាងអីទេចាយើងបញ្ចុះថ្លៃបញ្ចុះអីទៀតទៅនៅសារត្រឹមតែ18ជាងអីទេអឺហើយអណ្ដោស្រោ3បង193ហ្នឹងបើស្រោ1 183 3ស្រោ1 183ចុះថ្លៃអីទៀត17ជាងអីទេចា300សណា2500ណា2500បងធ្វើការសែឡាយផេចុះតម្លៃទៀតចានេះខ្ញុំបង្ហាញខាងក្នុងឆ្នាំប្រូ1បងឆ្នាំប្រូ1ចាឡានស្អាតណាគាត់ញ៉េអានេះទៅច្រឡំថាបាតវាអញ្ចឹងអត់ទេណាអានេះស្រោមទេនេះអឺតំណប់ទេចាតំណប់ទេអត់អីទេមានបញ្ហាបើបងមកមានបញ្ហាតំណប់ហ្នឹងខ្ញុំដូរថ្មីឲ្យណាតំណប់ពេអត់មានតិចច្រឡំថាបាតអីវាវាអញ្ចឹងអត់ទេណាតំណប់ពេតំណប់ជើងឯងបាតអីថ្មីចានេះខាងក្នុង Highlander ចាព្រុសសបងបងណាឆ្លាញ់ព្រុសសមិនឆាតចូលពេកបងឆាតចូលពេកមកដោយសារព្រុសសទៅមិនចូលមកដល់អញ្ចឹងបងឆាតចូលពេកខ្ញុំតិចមកណាជួយឆាតចូលពេកខ្ញុំតិចបងអធិស្ឋានណាព្រុសសូម5តម្លៃប្រមាណចែព្រោះម៉ែបងព្រោះសូម5តាមពណ៌បងបងយកខៀវតម្លៃ12កន្លះចុះតម្លៃជូនទៀតចាចុះតម្លៃជូនដល់ខ្ញុំគិតជូនត្រឹមតែ12ឯងសូម5 half full ណាខ្ញុំគិត12ឯង12,000ឯងសូម5 half full ណាអបង 50% មុននៅសល់ត្រឹមតែ6,000ទេមួយខែបង200ស្ដើងហ្មងណាមួយខែ200ស្ដើងចំណូល600បង់បានហើយចាព្រោះសមិនជួយឆាតចូលភេទបងសាអាជីវត្រៃណាបងរបៀបបងលោះឯកសារគឺតាក់ញៀមបានបានបើកបោសភើគ្រួសារនិងបញ្ជាក់ពីចំណូលបងតាក់ញៀមបានបានបើកបោសភើគ្រួសារនិងបញ្ជាក់ពីប្រាក់ចំណូលចាចាអញ្ចឹងខ្ញុំបង្ហាញជាបន្តទៀតគឺបង្ហាញជាលក្ខណៈជាប្រភេទលុយឈីដែរតែពណ៌ស្កឆ្នាំ2ចានេះគឺពណ៌ស្កឆ្នាំ2បងបងយើងចានេះពណ៌ស្កឆ្នាំ2ចាស្អាតមែនតើបងបងណាស្អាតមែនតើនេះស្អាតណានិយាយថាថ្មីស្អាតហ្មងទាំងក្នុងខាងក្រៅអីគឺថាថ្មីស្អាតហ្មង
ចានិយាយរំទៅនិយាយមួយម៉ាត់ឲ្យខ្លីបងបងមកមើលរជននៅឃ្លាំងខ្ញុំគឺថាអត់ខកបំណងទេណាឃ្លាំងគឺឃ្លាំងឈ្មោះលីឆៃនៅផ្លូវ1986ខាងកើតស្តុបសាដីហុយចាំពេលបងបងចូលមើលរជនសូមមើលផ្លាកយីហោឲ្យច្បាស់ព្រោះមានគេឈ្មោះហ្វ្រីកនឹងដែរណាខ្ញុំមើលឆែឡាយរហូតចាបងសាអរគុណច្រើនបងចាំឆាចូលពេកមកបងចាំខ្ញុំដាក់បន្លៃពិសេសបងបងចង់បានពណ៌សហ្នឹងណា Highlander full up fun full up fun មានទេបងនេះសាន់ណាវ៉ារ៉ាសូមប្រាំខ្ញុំមានប្រភេទសាំងទេបងប្រភេទបិសុទ្ធគឺអត់មានទេចាមានតែប្រភេទសាំងទេណាមានតែប្រភេទសាំងទេបងប្រភេទបិសុទ្ធគឺអត់មានទេចាសុទ្ធតែជាប្រភេទយន្តអូយច្រើនមែនតើឃើញអត់ចាច្រើនមែនតើបងបងយើងជាជំរើសជូនបងប្អូនយើងហ្មងណាជាជំរើសជូនបងប្អូនហ្មងអត្តញ្ញាណប័ណ្ណ passport បង passport ណា passport ចាហើយបើអត្តញ្ញាណប័ណ្ណអត់ passport ទេបងធ្វើតិចទៅធ្វើមួយផ្លែទេតញ្ញាណប័ណ្ណហ្នឹងធ្វើយូរឯងបងអត់យូរឯងមួយផ្លែបានហើយតញ្ញាណប័ណ្ណហ្នឹងហ៎នៅកូរ៉េចាំទៅខ្មែរដឹងទៅហាងចែហើយចាំបងតាមប៉ិតបងបងនៅកូរ៉េមើលខ្ញុំឡាយច្រើនទេតើបងបងនៅកូរ៉េមកជួយទិញខ្ញុំច្រើនទេតាំងថ្ងៃមុនមានបងបងបងនៅកូរ៉េម្នាក់មកទិញមកដល់នេះចែឡាយហ្នឹងមែនមកដល់ហើយ idol ខ្ញុំឡើងអៀនដល់អេ idol អេ idol គាត់លេងហ៎ទៅឡើងអៀនគាត់ហ្មងបងបងនៅកូរ៉េមកទិញខ្ញុំច្រើនបងគាត់មកឡើងមកដល់ខ្មែរគាត់មកទិញហ្មងគាត់មានរំលួយឲ្យលុយសុទ្ធហ្មងចាគាត់ខ្ជិលឯកសារញញៃព្រោះធម្មតាតែកាន់នៅកូរ៉េឯកសារញញៃតែដាក់ឈ្មោះបងប្អូននៅខ្មែរហើយហើយអ្នកធានាម្នាក់ទៀតចាំសុទ្ធតែមានទេបងមានតែប្រភេទចាក់សាំងតាកុមារសូម5ពង2ពង2អត់តមានចូលផងហ្នឹងចូលវគ្គហ្នឹងគឺសុទ្ធតែពង1បងអត់ទឹកក្រោយបានចូលពង2អត់ទឹកក្រោយបានចូលពង2និយាយរំទៅប្រហែលអាបងអត់ទៀងព្រោះឡានយើងដាក់តាមទូមកហ៎ដាក់តាមទូដាក់មកតាមកប៉ាល់ដល់ពេលអញ្ចឹងវាអាចនឹងយូរអាចនឹងលឿនអញ្ចឹងណាបងពិបាកប្រាប់ពួកយើងដាក់តាមកប៉ាល់មកធម្មតាដឹងស្រាប់ហើយបងដឹកពីអាមេរិកមកដល់ស្រុកខ្មែរចាហើយវាពិបាកប្រាប់បងអាណូបងក៏មើលឡានទេតប៉ាល់ទីផងចាំតិចបងបាយមើចាំតតែហៅគាត់ចាអត់មានបងបងអាហ្នឹងបាយតទៅវាក្រុមហ៊ុនអីបាយហស្ពតហ្នឹងបើមានតែមកទឹកគេបើថ្មីមកទឹកខ្ញុំឃើញមានគេលក់នៅណានៅនេះមានបាយសាអរមើលតាដបអីចាបើនៅលុកនេះស្ពតអត់មានអ្នកលក់ទេចាចាចាអរគុណបងអឺបងមានគេតែមកខ្ញុំលក់ពតមួយដែរតែព្រោះខ្មៅអញ្ចឹងហ៎មែនទេហ៎អូហត់នេះទេអញ្ចឹងអូនណាពីចាប់ពីណាអត់មានទេបានសតមិញតាអញ្ចឹងខ្ញុំសែទាំងអស់គ្នាបងបងយើងទាំងអស់គ្នាឡានបានអត់មានបងឡាវិនបើឡានបានខ្ញុំដាក់តពីរគ្រឿងពេញបាត់ហើយហុនរ៉ាមានបងមានពណ៌សមានពណ៌ខ້ອຍមានពណ៌និយាយទៅហុនរ៉ាមានបើបងចាប់រំឆាតចូលពេកមកខ្ញុំប្រាប់បងថាមានពណ៌អីគេខ្លះខាងចែនៅសាដីហុយបងនៅសាដីហុយណាសាដីហុយចាសុំពណ៌រ៉េតអត់មានទេពណ៌រ៉េតនេះមានតែ04ហ្វូផិននេះមាន04ហ្វូអបសិនបង04ហ្វូអបសិន
បងមានពណ៌ក្រំបើពណ៌ក្រហមពណ៌ខៀវពណ៌ខ្មៅនិងពណ៌សសុំមើលមកតិចមើលអីបងថ្ងៃនេះគ្មានធ្វើខ្លួនទេមើលរាល់ថ្ងៃហ្មងជួយចិត្តមើលចាស់ឡានចាស់ល្អៗចាអរគុណច្រើនបងអរគុណច្រើន300 សមាន01បងមាន01 300សបានជាមួយធនាគារបងខ្ញុំអត់ធ្វើការបង់មួយឃ្លាំងផ្ទាល់ទេដោយសារតែវាអត់ជាជំនាញរបស់ខាងខ្ញុំចាអីដាមួយយើងអាចធ្វើបង់ម្ដងបានទេព្រោះធ្វើការប្រប្រាក់ដើមទុនច្រើនចាអញ្ចឹងអត់ប្រាក់ក្នុងការធ្វើការបង់ម្ដងផ្ទាល់ញ៉ែស្អាតស្អាតទាំងអស់បងបងមិនភ័យព្រួយបារម្ភទេថាទិញឃ្លាំងខ្ញុំធនាជូនហ្មងណាធនាជូនហ្មងបងប្អូនយើងញ៉ែហើយ gender លេខ4 refor អីក៏មានដែរចានេះ refor ចា refor ហើយ gender អីចានិយាយទៅមានកុពណ៌ហ្មងនេះហើយ gender បងបងបីឲ្យតាមានតពណ៌តាមប្រៃបងហាក់ហ្វូទៀតហើយពេលខ្ញុំប៉ិលមានចូលទេចាព្រោះស្រោ5ហៅម៉ាច់មានតែពណ៌សទេបងជួយឆាតចូលពេកតិចណាបងណាខាងនៅខាងកើតស្តុបផ្សារ300ចម្ងាយប្រហែលជា200ម៉ែត្របងខាងកើតស្តុបផ្សារ300ចម្ងាយប្រហែលជា200ម៉ែត្រឃ្លាំងដាក់ឈ្មោះថាលីឆៃ696ណាបងមកអត់ស្គាល់ស្តុបផ្សារ300បងស្គាល់ផ្លូវអាផ្លូវចូលពីស្តុបឡោកបែកបុកមកចាគេថាផ្លូវ IUIU ហ្នឹងនៅម្ដុំផ្លូវហ្នឹងចានៅតាមបណ្ដោយផ្លូវហ្នឹងតែម្ដងណានៅក្នុងធំហ្មងអប្រុសបងសាដោយសារប្រុសសនឹងទៅមកដល់ខ្ញុំអត់ទាន់ដឹងបានដឹងពីតម្លៃបងបងជួយឆាតចូលភេតិចមកខ្ញុំឆែកតម្លៃហើយខ្ញុំប្រាប់បងវិញដោយសារប្រុសសទៅមកចូលមកដល់នេះប្រន់ធានេះប្រន់ធាដែលថាតាតាមកបងប្អូនយើងមិនព្រួយបារម្ភទេថាទិញខាងឃ្លាំងនេះគឺថាអត់ខកបំណងហ្មងមកថ្មីថ្មីបើប្រុសហ่าបងប្រុសសំដាប់នេះគឺលក់អស់ហើយទាំងក្រហមទាំងសលក់អស់ហើយគាត់នៅឃើញនៅហ្នឹងហ្នឹងដែលតែទុកភ្ញៀវភ្ញៀវចាំថ្ងៃក៏មកយកចាតាឥឡូវបងប្អូនយើងនិយាយពីសេវាកម្មបាំងលួធូរធូរហ្នឹងណា300ពណ៌ស្គរហ្នឹង19កន្លះបង19កន្លះចុះជុំ500បងแชร์ page 3ដងแชร์ line 3ដង like page 1ណា like page ផងបង like page ហើយធ្វើការแชร์3ដងចុះតម្លៃជូនហើយតានាមកសិនប្រអប់លេខ3ខែជើងក្រោម1ខែចាយ៉ាងបងបងណាមានចង្អល់ពីរឿងរជនប្រុសតម្លៃអីបងបងអាចសួរខ្ញុំបានឬក៏បងបងមានចង្អល់ពីបញ្ហាបងលួអាចសួរខ្ញុំបានណាអាចសួរខ្ញុំបានហើយចង់មើលប្រភេទជនអីទៀតអាចខមមិនមកចាំខ្ញុំប្រាប់បងតាមហ្នឹងអត់តន់ទិញទៅចាយគ្រាន់ចង់ដឹងតម្លៃកំថាណាចាអត់អីមិនថាបញ្ហាធម្មតាអានឹងជាទូទៅភ្ញៀវក៏ចង់ដឹងតម្លៃចង់អីចឹងជាទូទៅយើងត្រូវមើលដែរយើងត្រូវដឹងដែរថាតម្លៃថ្លៃឬក៏ថោកអីចឹងណាចាអត់អត់បញ្ហាបងអត់បញ្ហាទេខ្ញុំបងឆាប់មកខ្ញុំប្រាប់ចាសូមប្រាប់ពណ៌សហ្នឹងណាព្រោះទៅមកដល់ខ្ញុំតាមបានឆែកពីតម្លៃនិយាយបងប្រាប់បងបងត្រង់ហ្មងមិនថាប្រាប់តម្លៃគេងអីមិនមិនអត់ទេណាបងអត់ទេមិនអត់មិនចិត្តអក្រក់អត់ចង់ប្រាប់តម្លៃអីទេណាដោយសារទៅមកចូលមកដល់ថ្មីបងបងដឹងស្រាប់ហើយទៅចូលមកដល់ថ្មីតម្លៃខ្លាំងពេលខ្លះខ្ញុំអត់បានឆែកពីតម្លៃទេព្រោះរយនអត់បានលាងសម្អាតអញ្ចឹងណាខ្ញុំមកធ្វើការ live បង្ហាញជូនបងប្អូនឲ្យហើយចាតនេធ្វើការ live ឲ្យហើយចាមើល refor ចាចាំតិចបង refor ខ្ញុំបង្ហាញជូនចាំតិចតោះខ្ញុំទៅបង្ហាញ refor ជូនរ៉េហ្វ័រខ្ញុំមានតែមួយហ្នឹងទេខ្ញុំលក់ហើយខ្ញុំឈប់ទិញចូលមកទៀតហើយបងខ្ញុំឈប់ទិញចូលតែថាខ្ញុំឃើញវាស្អាតទើបខ្ញុំយកមកអញ្ចឹងណាបងឲ្យប្របាក់ហោម៉ូយក្នុងការទិញណាបើហោម៉ូយទិញណាអញ្ចឹងយកមកមួយមួយហ្នឹងតម្រុំលក់ចេញវិញប្របាក់ថាឃើញវាស្អាតចេះទិញមកទៅបងធម្មតាអ្នកលក់ដឹងស្រាប់ហើយតែឃើញឡានស្អាតព្រមបានទេ
ពេលឡាស្អាតព្រមបានមកដឹងទិញយកមកហើយចាអរគុណច្រើនបងសាអរគុណច្រើនបងកាមេរ៉ាសូ7អត់មានទេបងតែអាចធ្វើការកម្មង់បានណាហើយ Lander 0អត់មានទេមានតែស្រោ1ស្រោ3បងចាហើយនេះខាងក្នុងបងខាងក្នុងចាខាងក្នុងប្រភេទ Refor អានេះយើងអត់បានធ្វើការរៀបចំឲ្យទៅបួទេណាពេលរៀបចំហើយគឺថាថ្មីស្អាតជាងនឹងទេបងថ្មីស្អាតជាងនឹងទៀតដែលតែយើងអត់បានរៀបចំស្រួលហើយស្រួលបួចាណាខាងក្នុងចាហ្នឹងក្នុង Refor បងប្អូនយើងមិនសិននេះគឺថ្មីមិនបាច់ភ័យទេបងមិនបាច់ភ័យទេដោយសារតែខ្ញុំអត់មានអ្នកបើកឲ្យដៃខ្ញុំកាន់ទូរស័ព្ទបើទៅអញ្ចឹងបើមិនសិនទៀតវាបាក់ជាប្រភេទរយន្តមូល 100% ជំនាញជូនហ្មងសាច់ដៃគឺសាច់ដៃទឹកថ្នាំស្រិនទាំងអស់ណាសាច់ដៃរយន្តគឺទឹកថ្នាំស្រិនទាំងអស់យើងនិយាយសាច់ដៃយើងមិននិយាយសាច់ជាប់ឲ្យជាប់ធម្មតាតែងតែបាញ់ឲ្យជាប់ចានិយាយសាច់ដៃគឺស្រិនទាំងអស់ណាហើយតាក៏មកក៏មានច្រើនណាស់បងនេះធុងវែងចាមានធុងវែងចាមានធុងខ្លីចាលុយសេប្រុសគឺថាមានច្រើនបងមានច្រើនហ្មងណាសិតតស្អាតស្អាតបងប្អូនយើងសិតតស្អាតស្អាតទាំងអស់កញ្ញាសិតតស្អាតស្អាតទាំងអស់ចាប្រុស9មានតម្លៃ122ទេពេលមកទិញយើងធ្វើការចុះតម្លៃជូនទៀតនៅសល់សម្រាប់11ជាងអីទេតម្លៃគឺធូរមែនតើដល់ទិញណាក៏មានដែរដោយសារខ្ញុំលក់ធូរហ្នឹងព្រោះខ្ញុំចង់លក់ឲ្យអស់ចាខ្ញុំលក់ចង់លក់អស់ហើយឆាប់អស់ទៅខ្ញុំដាក់ Highlander Lucy ដាក់កពណ៌ហ្មងចា Refor ហ្នឹង14ដុល្លារហើយបង14ដុល្លារចុះថ្លៃទៀតយើងនៅសល់ត្រឹមតែ14នេះទេណាហើយធានាជូនបងប្អូនយើងមិនសិនប្រាប់លេខទៀតចាធ្វើការ share 3ដង Live Pay ធានាមិនសិនប្រាប់លេខទៀតហើយបងបងដែលមើលការ live ទាំងអស់ថ្ងៃស្អែកកុំភ្លេចតាមដាន live ខ្ញុំផងណាស្អែកខ្ញុំនឹង live មានការចែករង្វាន់ជូនបុកម៉ែបងប្អូនយើង free free ហ្មងណាសម្រាប់ការ share ចាចែកឲ្យរង្វាន់ទឹកជាទឹកប្រាក់ free free ជូនបងប្អូនយើងហ្មង Refor how much all Refor ហ្នឹងក្រូប1 Refor L 01បើកដបោ14ដុល្លារបង14ដុល្លារតទៅណាក៏មានដែរចាឲ្យខ្ញុំនៅចុះតម្លៃទៀតណាមែនអត់ចុះទេខ្ញុំចុះតម្លៃជូនទៀតណាតម្លៃ14កន្លះបងទៅដើរមើលទៅចាតម្លៃខ្ញុំកាត់ថ្លៃ14កន្លះហ្នឹងណានៅកាត់ថ្លៃទៀតជាងគេផងចានៅកាត់ថ្លៃទៀតជាងគេផងតាមរីហើយព្រះសុំប៉ាអត់អត់ខ្ញុំអត់សូវដឹងតម្លៃទេបងដោយសារតែសុំប៉ាខ្ញុំមិនដែរនាំចូលយកមកសុំប៉ាខ្ញុំមិនដែរនាំចូលយកមកអញ្ចឹងខ្ញុំអត់ច្បាស់ពីតម្លៃទេបងវាមានរៀងធូរវាមានថ្លៃវាមាន24000 25000 26000 27000អញ្ចឹងទៅតាមប្រភេទឡានណាបងចាយសូមសួរ Highlander ពណ៌មាសពណ៌មាសសំបីអត់មានចូលទេបងមានទឹកប្រាក់បងមានទឹកប្រាក់សរុប3ពណ៌ពណ៌សតម្លៃម៉ាពណ៌សឡានឯគេដែរបងឡានអីពណ៌សបងឡានឯគេដែរពណ៌សបង Refor ចា Refor មិញហ្នឹងគឺខ្ញុំបង្ហាញឲ្យបងអាចចូលមើលវីដេអូខ្ញុំឡើងវិញក៏បានដែរបងអឺព្រោះតែថាខ្ញុំតែចិត្តខ្ញុំបិទ live ដែរណាតាឡើមខ្ញុំបង្ហាញម្ដងទៀតបងបងចាប់អារម្មណ៍ខ្ញុំបង្ហាញ Refor ម្ដងទៀតតាខ្ញុំបង្ហាញ Refor ជូនម្ដងទៀតនេះ Refor បងRefor អស់សនីជុំមូ 100% ហ្មងឡានមូអបុកគេបើគេថាមកឡានបុកខ្ញុំឲ្យឡានបងហ្មងចាខ្ញុំឲ្យទៅហ្វ្រីហ្វ្រីហ្មងបើមានគេថាឡានបុកទៅយកទៅឲ្យគេថាឡាននឹងបុកខ្ញុំឲ្យទៅហ្វ្រីហ្វ្រីហ្មងណាព្រោះឡាននេះតម្លាក់ពីទូមកមូហ្មងចាតម្លាក់ពីទូមកមូហ្មងនេះ Refor បងបងចង់មើល Refor បើមានលុយ 1200 តើអាចទិញឲ្យ Under 12000អូទិញ Highlander វាខ្វះច្រើនបងដល់បងធ្វើការរំលោះរំលោះហ่าបងតាកម៉ាសមានតម្លៃ21ជាង22ជាង22ចាតាមឆ្នាំតាមអីហ៎បងស្អែកឡាយមកហ្មងចែស្អែកប្រហែលតុងមកមិន10នឹងបងតុងមកមិន10ស្អែកតុងមកមិន10មកមិន10បើសិនជាមកមិន10អត់ឡាយទេខ្ញុំឡាយតុងមក1បង
บัวคลายคือเราจบเหนียวจบไอ้บองจบเหนียวจบไอ้ต้องปานลายไปยำไล่ยำพอนักน้องเพจแถบหาวิปรุสนดับลูกอ้ายบองลูกอ้ายสนดับจ้าบองเคยนักน้องคลางยำนั่งอ่ะหลังกูเหนียวยกอ้ายบองเหนียวยกอ้ายยังตกไปเหนียวตาตาตาบองโป้ยืนฟอดฟาฟานโจมัดไม่จังอ่ะมองเรฟอร์นั่งดับบุญละบองดับบุญละหลายจอกเตียนในให้ยินดาบอกคอยเนี่ยให้ยันดอคอยนี่ปากซอปรุอันนี้ปรุซอเนี่ยขยับปรุซอบองบองปรุซอเนี่ยให้นี่ให้ยันดออันนี้ปลาอย่าหาวเคลียงบองบองเยอะปลาอย่าหาวเคลียงจ้ะโอ้ยแต่ถ้าเดินโจมมาทำไมทำไมไปต่อมองบัตรท่าพิกอัพนั่งที่เฉาะนะเจียนยำด่าปรุอ้าเนี่ยสมทบปรุปรุยำเลงจังได้เจียนยำด่าให้ยันดาลุซี่หอยช้อนปูให้ยันดาลุซี่หิ่งปูจังไงสัวชี้ห้าให้พี่โยก็ตัวช้อนเหมือนแตนให้ยันดาลุซี่หนึ่งดอกจ้าเลยบองปนเร่อเร่อตามจัดจ้าหลังมือหน้าก็เลยมือหนึ่งก็ไม่แบบบ้าเร่อจ้ามาปอใบบุญหมอด่ามาปอใบบุญมาปอใบบุญหมอไอ้บองปนสัวจ้าตากระมาเมนทำส้มปะมวยบ้องส้มป้าเมนทำปลาเขียวด่าบ้องบ้องยังช่างมือประเภทไอเตี้ยจ้าขมันมากยังเผาอยังบะฮันชุนเตี้ยจ้าบองบองไอ้ขมันมาเถื่อการขมันมาอย่างบ้านจุนเตียนจ้ากับมาเนาะเนาะเต้ตันเหนือนดิมาเนาะไอ้เต้ตันเหนือนเอาเยอะก็ได้เยอะอ่ะดองนู้มาถึงนัดถึงเอาเยอะตั้งไงมุนอ่ะดองไลน์น่ะเหลือกองมาไอ้ซัวสิมาไอ้ซัวสิมาอ่ะก็ได้ซัวสิมาให้เดินต่อไม่ได้จับปีดับใบเชียงลางเตอจ้าดับใบเชียงลางเตอให้เดินต bong bong xem chơi chơi cà phê tất cả các anh em áo cha ray for đập buôn là bong ray for đập buôn là cha nixon nào là miên té nhưng miên là phê mật sốt phê sang nhau tao miên trôi bong nhau miên trôi tao áp xong tao chỉ làm nhưng mà miên trôi phê mật sốt té nhưng miên là phê sang chỉ làm bài mở มันสดยอดเมนโจเต้เมนทำประเภทสั่งเต้บองบองยืงจ้าตาขมาซ้อมปมวยซ้อมมาไพ่ปีบ้องมาไพ่ปีโจจ้าบอกกับปตามาไพ่ปีกันละปตากับปตานั่งอัตตามาตาลแซนฟอร์ดจ้าคนบ้องจะมามองซ้ำแซ่ลาวอยู่ไอชอนติดมาจะให้แล้ว
បងបងដែលមានចង្អល់ពីបញ្ហាបងរំលោះអាចសួរបានណាអាចសួរបានខ្ញុំជួយបង្ហាញពីជនហើយបងបងសួរពីបញ្ហាបងរំលោះវិញមកចាខ្ញុំឆ្លើយតបគ្រប់ចំនួនណាអោយ300អលស៊ី300មានបងមានតម្លៃ19500និង2500ចាទិញឡានចែកយូរហើយពិតជាល្អមែនឡានស្អាតស្អាតមែនចាអរគុណច្រើនបងបងសង្លេបងសេសេលេងអរគុណច្រើនមែនតើណាបងអរគុណច្រើនមែនតើចាំពេលបើប្រើយូរហើយគុណភាពល្អអញ្ចឹងមានគេចង់បានបងនាំគេមកណានាំគេមកបងចាំខ្ញុំមានសំបុត្រខ្លះជូនជាទឹកចិត្តដល់ថ្ងៃតើអញ្ចឹងបងបងយើងសែទាំងអស់គ្នា Nissan មានតម្លៃម៉ាងខ្លះ Nissan មានចាប់ពី15000ជាងឡើងទៅបង15000ជាង16000 16អមាន16000ជាង17000ជាង18000ជាងតាមប្រភេទយន្តណាបងតាម SE តាម LE អញ្ចឹងទៅចាយើងមាន SE យើងមាន LE ចាប្រុសសន្តាប់លក់បាត់ហើយបងប្រុសសន្តាប់លក់បាត់ហើយបងអើយប្រុសសន្តាប់យើងលក់បាត់ហើយតាសុំជួយแชร์ទាំងអស់គ្នាបងបងយើងតាយើងមានប្រុសសយ៉ាងដែរតាឆ្នាំ35បងពណ៌សមាន35ចាមាន35បងចឹងមកបងចង់ធ្វើការបង់លួអាចធ្វើការបង់លួ25ខែក្រុងណាបងប្អូនយើងតែបងប្អូនដែរខមមិនខ្ញុំឃើញច្រើនណាស់នេះបងៗខមមិនណាស់ខមមិនបន្តពីគេផ្សេងហ្នឹងគឺខ្ញុំមើលអត់ឃើញទេបងប៉ះលើវីដេអូខ្ញុំហើយចាំខមមិនណាប៉ះលើវីដេអូខ្ញុំ like ហើយចាំចុចខមមិនបងខមមិនបន្តអញ្ចឹងគឺមើលអត់ឃើញទេបងមើលអត់ឃើញទេបងប៉ះលើការ like ខមមិនលើកញ្ចក់ like ហ្នឹងបានឃើញបងខមមិនលើកញ្ចក់ like ហ្នឹងបានឃើញប៉ះលើវីដេអូខ្ញុំកង লাই ហើយចាំខមមិននេះខ្ញុំឃើញបងបងខមមិនច្រើនមែនតើចាខមមិនបន្តដល់ពេលអញ្ចឹងគឺខ្ញុំមើលឃើញទេដល់ពេលខ្ញុំមើលឃើញបងបងខ្លះថាខមមិនហើយអត់អានបើគាត់ទៀតចាថាខមមិនហើយអត់អានបើគាត់ទៀតតែបាត់គាត់ដល់ខមមិនបន្តពីអ្នកផ្សេងក៏ដូចថាគេផ្សេងទៅក៏ខមមិនលើរបស់គេទេអញ្ចឹងគេអ្នកឃើញទេមែនខ្ញុំអ្នកឃើញទេអញ្ចឹងបងត្រូវប៉ះលើវីដេអូ লাই នឹងហើយចាំចុចខមមិនចាបងរំលោះ25ខែក្រុងបងបងមុនយ៉ាងតិចគឺ 15% ចាបងមុនយ៉ាងតិចគឺ 15% ណាបងហើយ Lander ហ្នឹងគឺមានតម្លៃចាប់ពី18000ជាងឡើងទៅបង18000ឡើងជាងឡើងទៅចំពោះ Lander តម្លៃហ៎បងយើងមានចាប់ពី18000ជាងឡើងទៅចាប្រសយើងមានឆ្នាំ Pro 5បងរំលោះបានណាយ៉ាងតិច 15% បងយ៉ាងតិច 15% បើបងបងតែគាត់នៅពេញឬក៏គាត់ចង់បង់ក្រមនឹងទៀតក៏អាចបង់រំលោះបានដែរគ្រាន់ថាបបងនៅដល់ខេត្តកកុងប៉ោយប៉ែប៉ៃលិនកងសោមព្រះវិហារដល់មានជ័យគឺថាខេត្តឆ្ងាយឆ្ងាយគឺយើងទៅដល់ទេ 10% ដល់តែ 15% តែបបងនៅខេត្តដែលចិត្តចិត្តដែរគឺអាចធ្វើការបង់រំលោះបានណា 10% ហ្នឹងគឺអាចរំលោះបានអត់បញ្ហាទេចាប្រហែលខែមានរយៈពេល5ឆ្នាំបងមានរយៈពេល5ឆ្នាំណារយៈពេលគឺមាន5ឆ្នាំចាតាកម៉ាសំ7សមានទេបងសមានតែសំ6ទេតាកម៉ាយើងមានត្រឹមឆ្នាំសំ6សតប្រាក់មានត្រឹមឆ្នាំសំ6បើសំ7មានតែពណ៌ខៀវឯងចាសំ7មានតែខៀវឯងចាអរគុណបងអូនចាអរគុណបងអត់អីទេអត់បញ្ហាអីទេមានចង្អល់អីសួរមកបងខ្ញុំឆ្លើយទាំងអស់ចាជាអ្នកលក់គឺមានទន្នទីឆ្លើយគ្រប់សំណួរបងប្អូនសួរចាបងបងយើងមានចង្អល់អីទៀតអត់ចាមានចង្អល់អីគឺសួរខ្ញុំមិនអស់មកចាខ្លាចកិលោថ្ងៃអីចឹងខ្ញុំអត់បានឡាយទេព្រោះអីខ្លាចមានភ្ញៀវមានអីចូលមកចឹងណាបងយើងអត់បានឡាយទេធម្មតាភ្ញៀវមកអត់ដល់ភ្ញៀវចូលមើលឡានគឺខ្ញុំអត់ឡាយទេកុំឲ្យញញៃភ្ញៀវចឹងណាគាត់មើលឡានគាត់អីជាងឡាយទេជាប់គាត់ជាប់អីចានៃសំប្រាសាំងប្រហែលមានតម្លៃចាប់ពី15000ជាងឡើងទៅណាបង15000ជាង16000ជាងបងទិញនេះតាមមសុទ្ធណាសូម5អីតម្លៃសិតតែ 20000 ជាងណាសូម5អីតម្លៃ 20000 ជាងបងប្រើសាំងណា
05 តម្លៃតែ16ជាងអីទេណា16ជាងអីទេចាបើស្រោ3ស្រោ4ទៀតតម្លៃតែ12ជាង13ជាងអីទេនេះសាន់ណាបបងយកសូមបើតម្លៃជិត 20,000 ហ្នឹងមានតែឆ្នាំ08ទេ08ហ្នឹងបានតម្លៃជិត 20,000 ចាហើយបងបងប្រើមកសុទ្ធណា05គឺ20,000ជាងអីហើយ05 20,000ជាងអីហើយចាបងប្រើមកសុទ្ធអាហ្នឹងណាបងប្អូនយើងហើយមិនមែនថាមសុទ្ធហ្នឹងថ្លៃវាល្អជាងអត់ទេណាបងអត់ទេសាំងល្អជាងចាសាំងល្អជាងមសុទ្ធថ្លៃពួកអីនាំចូលមកហ្នឹងគឺធ្វើច្រើនអញ្ចឹងអស់ថ្លៃធ្វើច្រើនអញ្ចឹងក៏លក់ចេញក៏ថ្លៃដែរពួកមសុទ្ធហ្នឹងចាព្រោះវាតួវាមិនសូវជាល្អដូចប្រភេទសាំងទេពេលយកមកគឺធ្វើច្រើនណាស់ដូចសាំងយើងយកមកជាប្រភេទយន្តមូមូអញ្ចឹងយើងទិញក្នុងតម្លៃធូរលក់ជូនបងប្អូនតម្លៃធូរព្រោះគាត់តែជាប្រភេទយន្តមូបាទអីថ្មីទាំងអស់យើងអត់មានត្រូវធ្វើអីច្រើនទេយើងមានយើងគ្រាន់តែថាខ្វះគ្រឿងអីយើងទិញពេញបន្ថែមចាហើយយើងមើលថាឡានមានខូចអីខ្លះយើងដូរឲ្យហើយតែប៉ុណ្្នឹងទេអត់ដូចមិនសុទ្ធមិនសុទ្ធគឺធ្វើអស់ច្រើនតែពេលអញ្ចឹងគឺតម្លៃគឺគេលក់ថ្លៃចាហើយប្រភេទសាំងយើងទិញមកសុទ្ធតែស្អាតស្អាតឡានសុទ្ធតែស្អាតតែពេលអញ្ចឹងលក់ក៏លក់ធូរតាមនឹងដែរហើយនិយាយទៅបងបងចង់បានមកសុទ្ធទិញបាក់ថៃចាទិញបាក់ថៃវិញតាកម៉ាសំបើសអមានសំបើពណ៌ខៀវធម្មតាណាប្រភេទហ្វូអត់សិនគឺអត់មានទេចាតាកម៉ាហោម៉ាច់មានតម្លៃចាប់ពី19ជាងឡើងទៅបងតម្លៃចាប់ពី19ជាងឡើងទៅខ្ញុំចង់បានបិទអាប់ទ្វារ4លេខដៃអត់មានទេបងអត់មានទេលេខដៃខ្ញុំលក់អស់ហើយពាក់មុនខ្ញុំមានលេខដៃអត់មានអ្នកទិញសោះពាក់មុនហ្នឹងខ្ញុំមានលេខដៃអត់មានអ្នកទិញសោះដល់ពេលលេខលក់បាត់មានអ្នកសួរអត់ទិញខ្ញុំអត់យកមកទៀតទេបងលេខដៃវាជាប់យូរសូមជួយแชร์ទាំងអស់គ្នាបងបងយើងchào
ហ្នឹង 19,500 បង 19,500 គាត់ធាវហ្នឹងណាអង្គុយតិចហត់ពេកឡើងធម្មជាតិថ្ងៃនេះចាំក៏អត់មានដែរណាលួននេះតាកម៉ាខៀវចាំ19,500ប្រុសស្រោ5000មាសអត់មានចូលទេបងខ្ញុំលក់ដូរនៅថៃអឺបងមុនមកមើលត្រូវការនៅពលីអត់បងលោកដូននៅថៃតែមានផ្ទះនៅបំពេញដែរមានផ្ទះនៅបំពេញដែរហើយស្វាទៅលើចំណូលបងមួយទៀតបើសិនជាបងអត់មានផ្ទះនៅបំពេញទេគឺត្រូវការនៅជំនាញបើបងមានផ្ទះចឹងនិយាយថាបើបងមានផ្ទះនៅខ្មែរដែរអត់បាច់នៅជំនាញក៏បានដែរបងបងសូមជួយแชร์ទាំងអស់គ្នាមកតោះសូមជួយแชร์ណូណូញូមឡាននេះตรง看อยู่นะพืชโฟมพืชโฟมมา啊，什么？你会说中文吗？啊，一般的麦。高棉。
Bật like.